តែណាគេវាយតែមេតូវិធីសាស្ត្រទេបើមេតូយើងខ្សោយយើងទៅដល់ហើយបាទchúngត្រូវការជ្រើសរើសវិធីសាស្ត្រមួយដែលរឹងមាំហើយច្បាស់លាស់បាទច្បាស់លាស់ដូចអាហ្នឹងនិយាយពីពិភពលោកបន្តិចត្រឡប់មកអាស៊ានយើងដូចគ្នាការសង្គ្រាមនៅឥណ្ឌូចិនព្រះអង្គអាចជ្រាបឬក៏លោកគ្រូបានធ្លាប់លើកខ្លះថាអាមេរិកបានប្រើទស្សនវិជ្ជាដូមីណូ theory ទស្សនវិជ្ជាដូមីណូគឺដើម្បីផ្ដួលរំលំរបបកុម្មុយនីសនៅអាស៊ីអាគ្នេយ៍នៅឥណ្ឌូចិនបានគឺវៀតណាមគឺជាទាំងស៊ីទី1បើសិនជាវៀតណាមដួលចង់កម្ពុជានិងឡាវនឹងទៅជាស្រេចអស់គ្នាអញ្ចឹងគេផ្ដោតទៅលើទីប្រជុំទាំងនេះបាទអញ្ចឹងនេះគឺជាការទាញចំណាប់អារម្មណ៍ពីស្ថានភាពសង្គមក៏ជាសារៈសំខាន់នៃវិធីសាស្ត្របន្តិចអញ្ចឹងបានខ្ញុំប្រកាសថាខ្ញុំបានដាក់ចំណងជើងរងខ្លីមួយថាការជ្រើសរើសវិធីសាស្ត្រគឺត្រូវមានការប្រុងប្រយ័ត្នដើម្បីឲ្យវាស៊ីជាមួយនឹងបញ្ហាស្រាវជ្រាវបាទនៅពេលដែលយើងប្រើប្រាស់វិធីសាស្ត្របានត្រូវស្របទៅនឹងបញ្ហាស្រាវជ្រាវនោះគុណតម្លៃនៃលទ្ធផលរបស់យើងវាមានភាពពិសេសបាទហើយយើងផឹកទឹកដោយមានទំនុកចិត្តដោយសារទឹកនេះឆ្លងកាត់ការពិនិត្យប្រព័ន្ធតម្រូវបងប្អូនព្រះអង្គឆាន់ភាសាទឹកគឺដោយក្តីរីករាយបាទលទ្ធផលរបស់យើងដូចគ្នាបើសិនជាយើងធ្វើទៅបានល្អគឺគេពេញចិត្តនឹងផឹកទឹកបាទជួនកាលទឹកសុទ្ធរបស់យើងវាថ្លៃក្នុងតម្លៃណាក៏ដោយក៏គេត្រូវការទិញដែរដោយសារយើងមានគុណតម្លៃបាទព្រឹកនេះរយៈពេលខ្លីខ្ញុំកាលណានឹងប្រកេនដូចជាលោកគ្រូជំរាបទៅមេត្តាការសំខាន់ចំនួន 4-5 បាទចែកម្លេចគោលបាទជាពេលវេលាខ្លីប៉ុន្តែជាការចែកម្លេចគោលបាទសុខការហេតុបានជាយើងចាំបាច់ធ្វើការសិក្សាស្រាវជ្រាវតើវាមានគុណតម្លៃយ៉ាងម៉េចខ្លះសម្រាប់ពិភពលោកក៏ដូចជាក្នុងនាមយើងជានិស្សិតជាសិស្សជាប្រជាពលរដ្ឋក្នុងសង្គមមួយបាទអញ្ចឹងខ្ញុំកាលណាសូមលើកឡើងជាគោលគំនិតសំខាន់នេះបាទមិនទូទៅទាំងអស់ទេបាទអញ្ចឹងគោលបំណងសំខាន់នៃការសិក្សាគឺបង្កើនចំណេះដឹងមានន័យថាប្រសិនបើយើងមិនបង្កើនការសិក្សាស្រាវជ្រាវទេនោះយើងមិនអាចដឹងនៅរឿងរ៉ាវថ្មីៗតើវាស្អីមកពីករណីហ្នឹងបាទអញ្ចឹងការសិក្សានឹងផ្ដល់នូវចំណេះដឹងថ្មីឲ្យយើងបានដឹងថាស្អីបានជាមានរឿងបាត់ឡើងករណីយើងនិយាយពីសិស្សបបងការសិក្សាករណីយើងនិយាយពីការសិក្សាចរវាគឺជាបញ្ហាស្រាវជ្រាវហើយបើយើងចង់ដឹងវាទៅបង្កើតការស្រាវជ្រាវដល់ពេលយើងរកឃើញលទ្ធផលក្នុងនោះគឺជាចំណេះដឹងថ្មីដែលយើងបានដឹងហើយកាប់ទៅពីស្រាវជ្រាវនេះវាមិនថ្មីសម្រាប់ព្រះអង្គសម្រាប់លោកគ្រូទេហើយលោកគ្រូព្រះអង្គបានប្រើប្រាស់វិធីសាស្ត្រស្រាវជ្រាវនោះជារៀងរាល់ថ្ងៃខ្ញុំប្រកាសណាសូមលើកឧទាហរណ៍សាមញ្ញថានៅពេលដែលព្រះអង្គរកសាកលវិទ្យាល័យក៏ប្រើប្រាស់ការស្រាវជ្រាវតើសាកលវិទ្យាល័យដែលជាស្វ័យដែលសមរម្យល្អសម្រាប់ជំនាញរបស់យើងលោកគ្រូទៅការទិញផ្ទះទៅការទិញទូរស័ព្ទទៅការទិញមធ្យោបាយក៏ដោយក៏ទៅការស្រាវជ្រាវដែរអញ្ចឹងយើងប្រើប្រាស់វារាល់ថ្ងៃក៏ប៉ុន្តែយើងមិនបានចាប់អារម្មណ៍ថាអានឹងវាជាការស្រាវជ្រាវទេយើងគិតថាអានឹងគ្រាន់តែជាការរកព័ត៌មានទេបាទក៏ប៉ុន្តែអានឹងគឺជាចរិតលក្ខណៈជាធម្មជាតិនៃការស្រាវជ្រាវអញ្ចឹងនៅពេលដែលយើងបង្កើតការស្រាវជ្រាវយើងចាប់តាមរកប្រព័ន្ធកន្លែងណាហាងណាល្អសាលាណាល្អអានោះហើយយើងនឹងដឹងរឿងដូច្នេះគឺយើងបង្កើតចំណេះដឹងអានឹងភាពសាមញ្ញមួយនៃការគឺបង្កើតចំណេះដឹងទី2គឺជួយដំណឹងទៅគោលនយោបាយមានន័យថារដ្ឋាភិបាលក្រសួងស្ថាប័នអង្គភាពណាក៏ដោយមុននឹងដាក់ចេញនូវគោលនយោបាយមុនដាក់ចេញនូវផែនការទាំងផែនការរយៈពេលខ្លីរយៈពេលវែងរយៈពេលជុំគឺត្រូវការការសិក្សាស្រាវជ្រាវតើយើងគួរតែធ្វើយ៉ាងម៉េចដើម្បីដោះស្រាយនឹងបាទចឹងបានព្រះអង្គលោកគ្រូអាចឃើញអំពីការរៀបចំនូវគោលនយោបាយគឺសុទ្ធតែផ្សារភ្ជាប់ទៅនឹងលទ្ធផលមូលហេតុនៃការសិក្សាស្រាវជ្រាវដោយសារគេរកឃើញចឹងបានគេចាប់ដើមធ្វើបែបនេះបាទព្រោះការដាក់ចេញនូវគោលនយោបាយមិនមែនជាដាក់ចេញដោយគ្មានមូលដ្ឋានទេសុទ្ធតែមានមូលដ្ឋានទាំងអស់សូម្បីតែការសាងសង់ស្ពានការសាងសង់ផ្លូវក៏ជាការរដ្ឋសាស្ត្រស្រាវជ្រាវតើយើងគួរតែសង់ផ្លូវកន្លែងណាដែលវាចាំបាច់ជាងគេសំខាន់ជាងគេហើយបន្ទាន់ជាងគេទៀតចឹងវាមិនមែនកើតឡើងដោយសារការដេកយល់សប្តិឬក៏ការសម័យទេរបស់បុគ្គលមួយតែជាការកើតឡើងពីការសិក្សាស្រាវជ្រាវកម្រិតណាមួយដែលពេលខ្លះយើងមិនសូវចាប់អារម្មណ៍ថាតើគេបានគេធ្វើផ្លូវកន្លែងហ្នឹងខ្ញុំលើកករណីមួយយើងធ្វើផ្លូវភ្នំពេញពីសានុចុះមិនក៏មិនធ្វើផ្លូវពីភ្នំពេញទៅប៉ោយប៉ែតមិនធ្វើផ្លូវពីភ្នំពេញលប៊ុនពីភ្នំពេញទៅបូវិតមិនធ្វើផ្លូវលប៊ុនពីភ្នំពេញទៅសៀមរាបជាទីក្រុងទេសចរណ៍ធំរបស់យើងអញ្ចឹងគេត្រូវមើលថាតើអ្វីជាស្ដារពលជាចាំបាច់ជាបន្ទាន់សម្រាប់ការដោះស្រាយនៅរឿងរ៉ាវទាំងនេះបាទអញ្ចឹងការសិក្សាស្រាវជ្រាវបានបង្ហាញអំពីធាតុផ្សំសំខាន់ដើម្បីឲ្យយើងអាចធ្វើទៅវាត្រូវធ្វើទៅវាមានគុណភាពធ្វើទៅវាមានប្រយោជន៍សម្រាប់ជាតិនិងសម្រាប់ប្រជាពលរដ្ឋទូទៅនេះគឺជាការជំរុញទៅគុណនយោបាយទី3គឺការដោះស្រាយបញ្ហាមួយទាំងក្នុងអង្គភាពកម្រិតណាក៏ដោយយើងមិនអាចដោះស្រាយតាមរយៈបទពិសោធន៍ទាំងស្រុងទេបាទខ្ញុំប្រាប់ពីថាទាំងស្រុងទេមិនថាមិនទាំងអស់ទេបាទជាការពិតការនេះខ្លះក៏គេផ្ដោតលើបទពិសោធន៍កន្លងទៅដែរដោយលោកគ្រូព្រះអង្គមានបច្ចុប្បន្នច្រើនព្រះអង្គឆ្លងកាត់ជីវិតស្មុគស្មាញក្នុងជីវិតលោកគ្រូមានអាយុច្រើនឆ្លងកាត់ជីវិតរញ៉េរញ៉ៃស្មុគស្មាញប៉ុណ្ណាក៏ដោយចឹងព្រះអង្គលោកគ្រូមានបទពិសោធន៍ក្នុងការដោះស្រាយបញ្ហាតាមរយៈការរស់នៅកន្លងទៅក៏ប៉ុន្តែស្ថានភាពថ្មីប្រជាពលរដ្ឋថ្មីយុវជនថ្មីក៏ត្រូវការឲ្យយើងស្វែងយល់អំពីស្អីគឺជាបញ្ហាពិតប្រាកដដែរចឹងការស្រាវជ្រាវនឹងជួយឲ្យយើងបានដឹងពីប្រភពបញ្ហាពិតតើយើងគួរដោះស្រាយរបៀបណាពេលដែលយើងឈឺក្បាលពេលយើងឈឺធ្មេញឈឺមាត់យើងមិនអាចប្រើប៉ារ៉ាគ្រប់ទាំងអស់បានទេចឹងពេលតែការវិនិច្ឆ័យថាតើអ្នកឯងឈឺអីប្រកបអ្នកឯងឈឺពោះមិនសម័យអ្នកឯងហូបអីព្រះអង្គអាពាតព្រះអង្គឆានអីមិនសមព្រះអង្គសម្រានសង្ឃបានគ្រប់គ្រាន់អត់ចឹងគឺគេពិនិត្យមើលមូលហេតុរបស់បាទតែពេលកត្តាទី4ជាបញ្ហាទី4ដែលព្រះអង្គនឹងលោកគ្រូបានជ្រាបខ្លះៗថាជាការពិតការស្រាវជ្រាវសំខាន់ណាស់ដើម្បីបញ្ចប់ការសិក្សាកម្រិតមួយដែលយើងចង់មកបានឥឡូវនេះយើងចាប់តាមបញ្ចូលមុខវិជ្ជាស្រាវជ្រាវទាំងអស់នៅគ្រប់កម្រិតសិក្សាទាំងបញ្ញាបត្របច្ចេកទេសថ្នាក់បណ្ឌិតសាកលវិទ្យាល័យខ្លះថ្នាក់បញ្ញាបត្រមានមុខវិជ្ជា research 3ឈុំគេមានកម្រិត beginner intermediate និង upper អញ្ចឹងគេមាន level របស់គេទាំងអស់ពួកឯងគេចាប់ឲ្យសិស្សហ្នឹងចាប់តាមមានបង្កើននៅទម្លាប់វប្បធម៌នៃការស្រាវជ្រាវដើម្បីឲ្យគាត់អាចធ្វើរឿងថ្មីបាទនេះមានរឿងរ៉ាវច្រើនទៀតដែលខ្ញុំចង់បញ្ជាក់ប៉ុន្តែយើងខ្ញុំប្រកាសណាសូមប្រកេននឹងទូនលោកគ្រូគឺគោលធំចំនួន4នេះអាចមានមូលហេតុផ្សេងៗទៀតក្នុងការធ្វើអាជីវកម្មឧទាហរណ៍បើសិនជាលោកគ្រូនៅក្នុងវិស័យ business អាជីវកម្មជាការពិតណាអាជីវកម្មគឺមានដៃគូប្រកួតប្រជែងច្រើនបើដៃគូប្រកួតប្រជែងច្រើនបើយើងមិនមានការសិក្សាស្រាវជ្រាវអំពីរបៀបនៃការរក្សាអតិថិជនទេយើងប្រហែលជាមិនអាចទទួលបានប្រាក់ចំណេញជាបន្តបានទេទីផ្សារឡើងប្រកួតប្រជែងយើងមើលវិស័យធនាគារក៏ច្រើនស្អីក៏ច្រើនដែរស្អីក៏មានការពិភាក្សាអញ្ចឹងបើសិនជាយើងជាដៃគូមួយគេដែរយើងអត់មានការសិក្សាស្រាវជ្រាវឲ្យត្រូវទេឲ្យដឹងតម្រូវការទេប្រហែលជាយើងមិនអាចចូលជើងលើទីផ្សារបានទេខ្ញុំលើកករណីនេះក្នុងករណីលោកគ្រូព្រះអង្គបើជាអាចថតជឿពីប្រវត្តិលោកគីបាទទូរស័ព្ទចាស់ជាងគេអាយុកាលអាយុជាងគេប៉ុន្តែតើវត្តមានរបស់លោកគីនៅបន្តរកថ្ងៃទៀតអត់មកដល់ពេលនេះភាព
យូរអង្វែងអាយុកាលវែងជាងគេមិនជាការចាប់អារម្មណ៍ច្រើនសម្រាប់មនុស្សជំនាន់ថ្មីទេតោះតែអ្នកឯងល្អអ្នកឯងលុយអ្នកឯងឆ្លើយតបតម្រូវការទៅគេប្រើប្រាស់សេវាហ្នឹងចឹងអូខ្ញុំចាស់ជាងគេគ្មានមិនសូវណាចាប់អារម្មណ៍បាទ Gen Z ទៀតគាត់ចាប់ដើមគាត់ថាតើគាត់ត្រូវការអ្នកឯងកុំនិយាយបរិសុទ្ធច្រើនពេកខ្ញុំត្រូវការវាល្អបាទនេះជាការទាញចំណាប់អារម្មណ៍មួយខ្ញុំបាន screenshot page របស់រដ្ឋមន្ត្រីកាលពីកន្លងទៅព្រះអង្គលោកលោកគ្រូបានជាភ័យសង្គ្រាមកម្ពុជាថៃមិនមែនគាត់ជាសង្គ្រាមរដ្ឋាភិបាលប៉ុណ្ណោះតែគឺជាការទាញចំណាប់អារម្មណ៍បាទក្រសួងអប់រំដែលជាក្រសួងសមត្ថកិច្ចលើការងារអប់រំច្រើនជាងគេនេះបានចាប់ផ្ដើមកោះប្រជុំមិនទាន់គ្រប់ប្រសិទ្ធទាំងអស់បាទកោះប្រជុំមិនទាន់ហ្នឹងមិនមែនកោះប្រជុំរឿងណាដែលការប្រជាទេបាទគឺគាត់ចាប់ផ្ដើមពង្រឹងឲ្យមានបាទនេះចំណុចទី3នេះលបងបាទគឺពិនិត្យនឹងការបណ្ដុះបណ្ដាលការស្រាវជ្រាវពង្រឹងឡើងវិញបាទការស្រាវជ្រាវត្រូវបានចាត់ទុកគឺជាតួអង្គសំខាន់ណាស់នៅក្នុងការពង្រឹងគុណភាពក៏ដូចជាការកសាងមូលធនមនុស្សឲ្យឆ្លើយតបទៅនឹងតម្រូវការបរិស្ថានវិបត្តិអញ្ចឹងយើងឃើញហើយសង្គ្រាមកើតឡើងបាទវាមានរឿងរ៉ាវច្រើនប៉ុន្តែក្នុងនាមយើងជាអ្នកសិក្សាជាសិស្សជានិស្សិតយើងត្រូវតែគិតថាអ្វីដែលយើងអាចធ្វើគឺពង្រឹងការស្រាវជ្រាវដើម្បីឲ្យយើងមានចំណេះដឹងទូលំទូលាយយើងដឹងរឿងពិតយើងថាតើយើងគួរធ្វើម៉េចដើម្បីឲ្យសង្គមជាតិយើងក្លាយជាសង្គមមួយដែលគេថាជាសង្គមពុទ្ធិមានអ្នកចំណេះដឹងជ្រៅជ្រះបាទជួយទៅការពង្រឹងការស្រាវជ្រាវចឹងនេះគឺជាការបង្ហាញអំពីឧទាហរណ៍តាមរយៈថ្នាក់នាំរបស់យើងបាទទី2ខ្ញុំក៏បាន screenshot ផងដែរអំពីកន្លងទៅនេះយើងឃើញអនុកិច្ចរដ្ឋាភិបាលដើមឆ្នាំនេះគឺគាត់បានចេញអំពីការបង្កើតមូលនិធិស្រាវជ្រាវដែរចឹងស្ថាប័នស្រាវជ្រាវត្រូវបានជាស្ថាប័នពេញនិយមជាងគេបាទពួកឯងគេចាប់ដើមយល់ឃើញឬក៏មិនទៅម្លេះបាទយល់ឃើញច្រើនតែគេចង់បង្កើនទំនួលធនថាការស្រាវជ្រាវសំខាន់ណាស់បាទសំខាន់ណាស់ចឹងរដ្ឋាភិបាលក្តីក្រសួងក្តីគឺចាប់ដើមពង្រឹងការស្រាវជ្រាវទាំងអស់ឡើងវិញព្រោះឯងមានតែការស្រាវជ្រាវដើម្បីអាចបណ្ដុះនៅមនុស្សឲ្យមានចំណេះដឹងថ្មីចេះដោះស្រាយបញ្ហាផ្ដល់លើគោលនយោបាយរដ្ឋាភិបាលអានោះគឺសំខាន់បាទជាទស្សនៈទីសំខាន់ណាស់ដែលពង្រឹងខិតខំពង្រឹងផងលើកទឹកចិត្តឲ្យព្រះអង្គដែលកំពុងសិក្សាថ្នាក់ក្រោយឧត្តមសិក្សាផងលោកអ្នកគ្រូផងឲ្យមានកម្លាំងចិត្តថាលោកគ្រូរៀន research គឺកំពុងតែធ្វើក្នុងផ្លូវត្រូវผู้ពិភពលោកគេកំពុងនិយាយពីរឿងហ្នឹងស្រុកខ្មែរកំពុងនិយាយរឿងហ្នឹងអញ្ចឹងបានថ្ងៃណានោះ VN Express របស់វៀតណាមគេបានចុះផ្សាយអំពីវៀតណាមមានចក្ខុវិស័យក្នុងការនាំសាកលវិទ្យាល័យវៀតណាមទៅជាសាកលវិទ្យាល័យ research ស្រាវជ្រាវឈានមុខគេនៅអាស៊ីឃើញគេមានចក្ខុវិស័យគេទៅគេដែរបាទអញ្ចឹងយើងកំពុងធ្វើដំណើរក្នុងផ្លូវត្រូវអញ្ចឹងទោះបីជាមកដល់ពេលនេះព្រះអង្គលោកគ្រូជួបបញ្ហាលំបាកលើការស្រាវជ្រាវខ្ញុំប្រកាសណាសូមកេននឹងលោកគ្រូថាមិនជាបញ្ហាទេការចាប់ដើមការស្រាវជ្រាវវាមានបញ្ហាអញ្ចឹងដែរប៉ុន្តែដល់ពេលលោកបងអនុវត្តលោកគ្រូអនុវត្តទៅគឺជារឿងធម្មតាបាទព្រោះការស្រាវជ្រាវវាជីវិតយើងហងៃដល់ពេលយើងធ្វើហងៃលោកគ្រូគឺថាសាមញ្ញហើយគេបកកែស្រាវជ្រាវថាគេធ្វើរងថ្ងៃគេអង្គុយស្រាវជ្រាវគេមិនដឹងរឿងស្រាវជ្រាវច្រើនបាទហើយព្រះអង្គមានប្រតាប់កិច្ចលោកគ្រូមានទុនទីចិញ្ចឹមគ្រួសារទៀតមានពេលអាណាផ្ដោតអញ្ចឹងជួបការលំបាកបន្តិចបន្តួចវាជារឿងធម្មតាបាទវាជារឿងធម្មតាវាមិនខុសពីជាងដៃដែលគាត់អាចដំដៃបានល្អដោយសារគាត់មានបទពិសោធន៍យូរឆ្នាំគាត់ធ្វើវារងថ្ងៃគាត់ដឹងថាដៃបែបណាដែលអាចដំស្អាតគុំដៅណាដែលអាចទទួលយកបានដូចគ្នាការសិក្សាស្រាវជ្រាវគ្នាតើយើងអនុវត្តជាប់ជាប្រចាំទើបយើងអាចដឹងវាកាន់តែងាយស្រួលទៅអញ្ចឹងបើសិនជាព្រះអង្គលោកគ្រូជួបបញ្ហាប្រឈមក្នុងពេលនេះកុំបារម្ភកុំតូចចិត្តអីបាទជាធម្មតាយើងទំចាប់ដើមនៃការស្រាវជ្រាវវាជួបរឿងចឹងហើយបាទវាគ្មានអីចាប់ឡើងភ្លាមយើងចាប់ដើមថាអូយើងបាត់ភាពសោយយើងមិនសើបកែមានថាព្រះអង្គលោកគ្រូបាទលោកគ្រូទំចាប់ដើមហ្នឹងហើយយើងកុំចង់ទៅដូចគេទៅមួយយើង10ឆ្នាំ5ឆ្នាំគេធ្វើតែរឿងហ្នឹងគេចេះប៉ុន្តែយើងចាប់ដើមដោយល្អទៅបាទយើងខិតខំយើងមានទៅចិត្តយើងអាចធ្វើការដែរនេះជាការបង្ហាញអំពីក្របខ័ណ្ឌរបស់ក្រសួងអប់រំដូចគ្នាគឺចាប់ដើមឲ្យមានការស្រាវជ្រាវជាតម្រូវការចាំបាច់អញ្ចឹងក្រសួងអប់រំបានចេញនូវគោលការណ៍ណែនាំជាបន្តបន្ទាប់ជាពិសេសគឺទៅគ្រឹះស្ថានឧត្តមសិក្សាដែលក្រោមអវ៉ាតក្រសួងអប់រំបាទឲ្យពិនិត្យមើលលើការសិក្សាថ្នាក់បណ្ឌិតឲ្យមានអត្ថបទស្រាវជ្រាវយ៉ាងតិច2បាទគេបញ្ជាក់បាទយ៉ាងតិច2នេះគឺជាការបង្ហាញអំពីការយកចិត្តទុកដាក់បន្ថែមទៀតដើម្បីពង្រឹងការស្រាវជ្រាវបាទដើម្បីឲ្យគេហៅថាគ្រឹះស្ថានឧស្សាហកម្មសម័យនេះគឺគាត់ពង្រឹងការស្រាវជ្រាវហើយមិនក៏ខ្ញុំប្រកាសណាប្រាប់ពីថាគ្រឹះស្ថានឧស្សាហកម្មក្រោមអវ៉ាត់របស់ក្រសួងអប់រំបាទមកដល់ពេលនេះនៅដើមឆ្នាំ2026ផ្អែកតាមរបាយការណ៍សន្និបាតសូរ៉ូមគឺប្រទេសយើងគឺមាន200គ្រឹះស្ថានឧស្សាហកម្ម200គ្រឹះស្ថានឧស្សាហកម្មបាទអញ្ចឹងនៅក្រោមការគ្រប់គ្រងរបស់ក្រសួងស្ថាប័ន17ស្ថាប័នគ្រប់គ្រង200គ្រឹះស្ថានឧស្សាហកម្មក្រសួងអប់រំគាត់គ្រប់គ្រងច្រើនជាងគេអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាការចែករំលែកពីទស្សនៈទានរួមហើយតាណាបានទទួលសភៅនេះហើយនៅក្នុងពុទ្ធកាសកលចល័យក៏បានបង្ហាញអំពីការបដិញ្ញាចិត្តបាទក្នុងការបង្កើតគុណតម្លៃនៃការស្រាវជ្រាវដែរបាទគឺចប់សាករបស់ដូចគ្នាបាទឃើញបាទអញ្ចឹងគឺថានៅទាំងអស់ទាំងអាណាចក្រពុទ្ធចាប់ដើមរួមគ្នាជាធ្លុងមួយធ្វើយ៉ាងម៉េចឲ្យនិស្សិតជាសាមញ្ញនិស្សិតជាគោលនយោបាយអស់ហ្នឹងបានទទួលនៅធាតុចូលបន្ថែមទៀតក្នុងការស្រាវជ្រាវបាទទោះបីវាដំណើរផ្លូវហ្នឹងវាលំបាកប៉ុណ្ណាក៏ដោយប៉ុន្តែយើងមានក្តីសង្ឃឹមទៅយើងនឹងអាចទៅបានដែរអញ្ចឹងនេះគឺជាទស្សនៈទានដើម្បីជាការលើកទឹកចិត្តជូនព្រះអង្គគ្រូដែលកំពុងសិក្សាថ្នាក់ក្រោយ10ហ្នឹងឲ្យមានកម្លាំងចិត្តថាណែយើងធ្វើហ្នឹងមិនមែនយើងធ្វើតែម្នាក់ឯងណាមិនមែនតែពុទ្ធកៈបង្ខំឲ្យយើងស្រាវជ្រាវណាអាណាចក្រក៏គេសិក្សាស្រាវជ្រាវដែរគ្រប់សាកលទាំងអស់គេមានការស្រាវជ្រាវដែរអញ្ចឹងយើងកំពុងតែធ្វើដំណើរនៅក្នុងសម័យដ៏ពេញនិយមមួយគឺការស្រាវជ្រាវបាទយើងកំពុងជាបុគ្គលដែលទាន់សម័យបាទបើយើងអត់ស្រាវជ្រាវហើយយើងអត់ទៅទាន់សម័យអញ្ចឹងយើងគឺអ្នកដែលទាន់សម័យបាទអញ្ចឹងជារឿងចឹងបាទអញ្ចឹងត្រឡប់មកមេរៀនយើងសំខាន់ឡើងវិញនេះគាត់ជាការបើកទស្សនៈទានអំពីភាពចាំបាច់នៃការស្រាវជ្រាវដើម្បីឲ្យលោកគ្រូព្រះអង្គបានជ្រាបមួយជ្រុងខែទៀតហើយបន្តមានកម្លាំងចិត្តក្នុងការធ្វើដំណើរកសាងសារងានៃខាងបាត់បាទអញ្ចឹងបើសិននិយាយអំពីបារីសង្ឃវិធីសាស្ត្រនៃការស្រាវជ្រាវខ្ញុំប្រកាសណាសូមកេនថ្វាយនឹងគោរពលោកគ្រូថាយើងមានវិធីសាស្ត្រសំខាន់ចំនួន3បាទវិធីសាស្ត្រនេះគឺជាម៉េចបាទវិធីសាស្ត្រគឺជារបៀបនៃការរៀបចំនៃការប្រមូលទិន្នន័យដើម្បីឲ្យមានភាពត្រឹមត្រូវវិធីសាស្ត្រវាមានភាពចរិតលក្ខណៈរបស់វាកណាសូមអធិស្ឋានបើសិនជាកណាប្រើប្រាស់ពីចរិតវាហាក់ដូចជាមិនសូវមានសិលធម៌បាទធម្មជាតិកណាប្រើពីធម្មជាតិចុះធម្មជាតិនៃវិធីសាស្ត្រមួយវាមានបែបផែនខុសៗគ្នាតែខ្ញុំប្រកាសណានឹងធ្លាប់ជួបគុណសិស្សថាកូនវាមានចរិតលក្ខណៈខុសគ្នាកូនពៅមិនកូនបងមិនអញ្ចឹងវិធីសាស្ត្រដូចគ្នាវិធីសាស្ត្រវាមានប្រភេទខុសគ្នាប៉ុន្តែវិធីសាស្ត្រគឺជាតួអង្គសំខាន់ណាស់ដើម្បីនាំយកតើគូទៅកន្លែងណា
បើយើងមិនមានវិធីសាស្ត្រច្បាស់លាស់ទេយើងមិនថាយើងនឹងប្រមូលទៅនៃរបៀបណាទេបាទអញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងចែករំលែកពីវិធីសាស្ត្រធំចំនួន3ប្រកេននៅវិទ្យាល័យលោកគ្រូបាទទី1គឺវិធីសាស្ត្រគុណវិស័យបាទវិធីសាស្ត្រគុណវិស័យនេះសាមញ្ញបំផុតគឺជាវិធីសាស្ត្រមួយដែលយើងចង់រុករកនៅក្នុងភាសាអង់គ្លេសគេថា explore បាទអញ្ចឹងបើសិនជាបងបើសិនជាលោកគ្រូចង់រុករកអ្វីមួយឲ្យស៊ីជម្រៅបាទគឺព្រះអង្គលោកគ្រូអាចពិចារណាលើវិធីសាស្ត្រគុណវិស័យបាទព្រោះគុណវិស័យគឺជាការសិក្សាស៊ីជម្រៅទៅលើបុគ្គលទៅលើក្រុមអីមួយដែលផ្ដោតទៅលើបទពិសោធន៍ជីវិតបទពិសោធន៍គំនិតទស្សនៈបុគ្គលនឹងបាទឲ្យស៊ីជម្រៅក្បោះក្បាយនេះគឺជាធម្មជាតិនៃការស្វែងរកគុណវិស័យហើយអ្នកដែលធ្វើគុណវិស័យគឺគាត់ចូលចិត្តការបកស្រាយគេថានៅក្នុងភាសាសាមញ្ញគេថាគាត់ចូលចិត្តសរសេររៀបរាប់រឿងរ៉ាវបាទគាត់ចូលចិត្តបែបហ្នឹងក៏ប៉ុន្តែផ្ទុយទៅវិញប្រសិនបើគាត់មានបំណងក្នុងការបញ្យល់ក្នុងការបង្ហាញអំពីទំនាក់ទំនងពីអីមួយទៅអីមួយគឺគាត់នឹងប្រើប្រាស់វិធីសាស្ត្រមួយទៀតគេហៅថាបរិមាណវិស័យដែលជាវិធីសាស្ត្រមួយប្រភេទដែលធ្វើការបញ្យល់អំពីទ្រឹស្ដីទំនាក់ទំនងអីមួយហើយគាត់ជាបុគ្គលដែលមិនសូវជាអ្នកចូលចិត្តអក្សរប្រមាណទេគេថាគាត់ចូលចិត្តលេខទិន្នន័យចឹងបាននៅក្នុងភាសាខ្លះគេនិយាយថាអ្នកដែលចូលចិត្តលេខ statistic ហ្នឹងគេថាជាអ្នកដែលអាចធ្វើការនៅក្នុងបរិមាណវិស័យបាទគាត់គិតអំពីមេយ៉ាងទីភាគរយអីគឺគាត់កាត់នេះតាមហ្នឹងឯងបាទអញ្ចឹងពីរហ្នឹងគឺដាច់ពីគ្នាមួយចូលចិត្តការបកស្រាយជាអក្សរទីពីរគាត់មិនសូវចូលចិត្តនិយាយច្រើនទេគាត់ចូលចិត្តបកស្រាយជាក្រាបគាត់មើលទិន្នន័យគាត់វិភាគតាមកម្មវិធីអាហ្នឹងគឺបរិមាណវិស័យអញ្ចឹងចរិតពីរហ្នឹងគឺវាខុសគ្នានឹងមួយជាអក្សរមួយជាលេខអក្សរគឺដើម្បីរុករកឲ្យស៊ីជម្រៅអាលេខគឺដើម្បីបញ្យល់បកស្រាយនិងបង្ហាញពីទំនាក់ទំនងអញ្ចឹងចរិតពីរហ្នឹងវាខុសគ្នាទាំងហ្នឹងឯងបាទហើយទី3គឺវិធីសាស្ត្រចម្រុះបាទអញ្ចឹងចម្រុះគឺការដំណើរការបញ្ចូលគ្នារវាងគុណវិស័យនិងបរិមាណវិស័យអញ្ចឹងលេខក៏ធ្វើអក្សរក៏ធ្វើសូមអធិស្ឋានបងនៅក្នុងសញ្ញាប្រើប្រាស់ពីអង់គ្លេស1 2អីបាទដោយអចេតនាដើម្បីពួកពេលខ្លះពីមេតូតវិធីសាស្ត្របាទ design បើថាវិធីសាស្ត្រទៀតវាច្រឡំនឹងពីមេតូតដែរបាទអញ្ចឹង design វាតូចនៅក្រោមវិធីសាស្ត្រដែលយើងបកថារចនាប័ទ្មនៅក្នុងវិធីសាស្ត្រណាមួយទៀតបាទអញ្ចឹងនៅក្នុងបរិមាណវិស័យវាមានវិធីតូចៗទៀតរបៀបតូចៗទៀតបាទមានខ្លះទី1គឺបាទយើងថាបរិមាណវិស័យគឺជាចរិតលក្ខណៈរបស់គាត់គឺលេខទិន្នន័យបកស្រាយហោហែងទៅបាទគឺជាប្រភេទទម្រង់នៃការសិក្សាស្រាវជ្រាវដែលធ្វើការបញ្យល់បាទថាគាត់រៀបចំកម្រងសំណួរអីរួចរាល់ហើយអញ្ចឹងអ្នកដែលត្រូវគាត់សម្ភាសត្រូវគាត់ជួបគាត់តែបំពេញព័ត៌មានទៅតាមដែលគាត់ plan រៀបចំទៅពេកគូរង្វង់ដូចយើងថាលោកគ្រូព្រះអង្គលោកគ្រូធ្លាប់ជួបឬអត់ទេកាលណាគេផ្ញើ survey មកចូលក្នុងក្រុមយើងទៅសូមជួយបំពេញ survey ផងហ្នឹងអាហ្នឹងគេឲ្យយើងអង្គុយ1 2 3 4 5យើងលេខហ្មងហ្នឹងគឺជារបៀបនៃការប្រមូលទិន្នន័យបែបបរិមាណវិស័យបាទបរិមាណវិស័យបាទគឺគេមានរៀបចំកម្រងសំណួរទាំងអស់អត់មានត្រូវការយើងបញ្ចេញយោបល់សរសេរ ID យើងទេយើងគាត់តែគូរង្វង់តាមដែលគេបានរៀបចំទុកអស់បាទហ្នឹងគឺថាជា structure interview បាទគឺជាការសម្ភាសកម្រងសំណួរដែលគេបានរៀបចំដល់ហើយមិនមានយើងជាអ្នកទៅបន្ថែមបន្ថយបានកាត់ទេបាទបាទអញ្ចឹងនៅក្នុងបរិមាណវិស័យវាមានគេហៅថារបៀបវាពីរសំខាន់ទៀតទី1គឺ survey បាទគេថាការស្ទង់មតិបាទអញ្ចឹងការស្ទង់មតិគឺជារបៀបនៃការសិក្សាស្រាវជ្រាវរបស់បរិមាណវិស័យដែលគាត់ធ្វើការរៀបចំកម្រងសំណួរដើម្បីស្វែងយល់អំពីការយល់ដឹងការយល់ឃើញរបស់ប្រជាពលរដ្ឋឬក៏របស់យុវជនរបស់និស្សិតរបស់សាស្ត្រនិស្សិតសាស្ត្រច្បាប់បាទអញ្ចឹងគឺដើម្បីដឹងរឿងរ៉ាវទាំងអស់ហ្នឹងបាទអញ្ចឹងការធ្វើ survey គឺផ្ដល់នៅចម្លើយច្រើនប្រភេទងាយស្រួលច្រើនកាលពីមិនទាន់មានទំនើបកម្មការ print ការប្រើប្រាស់ប្រព័ន្ធអនឡាញគឺអ្នកសិស្សគាត់ print កណ្ដាស់ហើយគាត់ទៅជួបប្រជាពលរដ្ឋទៅជួបនិស្សិតហើយគាត់សួរសំណួរហើយបាទអញ្ចឹងលោកគ្រូគាត់ធ្លាប់ជួបបើធ្លាប់ទស្សវត្សឆ្នាំ90អី2000អីគេចោះទៅជួបអ្នកភូមិគេគូរង្វង់គេសួរមិនហើយរកស៊ីមិនដែរបាទហ្នឹងគឺជាការប្រមូលទិន្នន័យគេថាការស្រាវជ្រាវតាមស្ទង់មតិបាទយើងសម្ភាសមែនប៉ុន្តែយើងមានកម្រងសំណួររួចអស់ហើយបាទអានេះគឺជារបៀបទី1ចង់ចែកម្លែកជូនព្រះអង្គនិងបងបាទអញ្ចឹងនេះខ្ញុំមានឧទាហរណ៍ជូនដែរបាទដូចនេះគេការចង់ដឹងអំពីការយល់ឃើញរបស់ក្រុមមនុស្សណាមួយអីគេចាប់ដើមធ្វើកម្រងសំណួរហ្នឹងហើយគេចាប់ដើមផ្ញើទៅឲ្យអ្នកដែលត្រូវបំពេញតាមរយៈ email តាមរយៈTelegram Facebook ព្រោះឥឡូវនេះវាទំនើបកម្មគេអត់ចាំបាច់ត្រូវ print កម្រងសំណួរនោះទេបាទដើម្បីទៅសួរទេគេមិនបាច់ទៅផ្ទាល់ទេបើសិនជាសំណាក់អ្នកដែលគេជួបនោះគឺជានិស្សិតឬក៏ជាអ្នកដែលអាចប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាបានអញ្ចឹងគេគ្រាន់តែផ្ញើកម្រងសំណួរទៅអញ្ចឹងគឺយើងអ្នកទទួលនឹងអាចបំពេញបានដែរបាទការប្រើប្រាស់ការសរសេរកម្រងសំណួរដោយ print ក្រៅលើកណាតែយើងយល់ឃើញថាប្រជាពលរដ្ឋគាត់មិនអាចប្រើប្រាស់អ៊ីនធឺណិតបានទេបងប្អូនអាជីវករគាត់មិនអាចសមនឹងការប្រើប្រាស់ទេយើងត្រូវតែទៅផ្ទាល់ទៅគូរង្វង់ឲ្យជូនគាត់សួរច្បាស់អញ្ចឹងបានកណាសូមលើករឿងមួយកាលពីឆ្នាំទសវត្សរ៍90អីប្រទេសយើងចាប់តាមមានទំនាក់ទំនងជាច្រើនជាមួយពួកអឺរ៉ុបយើងចាប់មានការស្រាវជ្រាវហើយយើងមានអង្គការជាច្រើនចាប់តាមទៅប្រមូលទិន្នន័យពីប្រជាពលរដ្ឋបាទអញ្ចឹងមានអ្នកខ្លះគឺគាត់ជាអ្នកប្រធានគម្រោងគឺគាត់ចាប់តាមទៅគេថាទៅដឹកនាំគម្រោងសិក្សាស្រាវជ្រាវគេមានលុយរាប់ម៉ឺនដុល្លារទេប៉ុន្តែគេអាចទៅប្រមូលទិន្នន័យគ្រប់ដែលកូដដៅគេបានអញ្ចឹងគេជួលនិស្សិតជួបបុគ្គលិកដែលមានសមត្ថភាពដែលអាចធ្វើការប្រមូលទិន្នន័យកើតបាទអញ្ចឹងគេជួលទៅឥឡូវអ្នកឯងសម្ភាសមនុស្សម្នាក់គេឲ្យ$1ឬ$2អញ្ចឹងណាបាទអញ្ចឹងគេទៅសម្ភាសបាទប៉ុន្តែមុនទៅគេត្រូវហៅពួកគាត់មកបន្តបណ្ដាសិនថានៅក្នុងកម្រងសំណួរនឹងមានប្រមាណសំណួរនេះចង់និយាយថាម៉េចដើម្បីគាត់យល់អំពីធម្មជាតិនៃខ្លឹមសារនឹងហើយដើម្បីបញ្យល់ទៅអ្នកដែលគាត់សួរឲ្យអាចគូរង្វង់បានត្រឹមត្រូវបាទហ្នឹងគឺគេបណ្ដុះបណ្ដាលបាទមិនមែននេះយកទៅសួរគេទៅ
អាហ្នឹងសួរទៅមានបញ្ហាថ្ងៃក្រោយតទៀតបាទយើងយកតាមជំរឿនតែជាការទីណាំថាគឺវាមានចរិតលក្ខណៈបែបហ្នឹងឯងចឹងបានមានការខ្លះមានបងប្អូនខ្លះគាត់អាចថាគាត់មិនស្មោះត្រង់មិនគឺគាត់យក survey កម្រងស្រួលហ្នឹង20ទៅថ្ងៃ10ថ្ងៃ1ដុល្លារ20 $20ចឹងគាត់មានបានទៅសម្ភារផ្ទាល់តាមក្នុងផ្ទះណាបាទចឹងគាត់អត់បានទៅតាមក្នុងផ្ទះគាត់អង្គុយរំដាំជើងអង្គុយយកដែរបាទព្រោះគឺថាម្នាក់1ដុល្លារមួយ survey 1ដុល្លារទាំង10 20នាក់បាន$20បាទប៉ុន្តែតំណែងដែលយកមកវាអាចធ្វើការអូខេចឹងវាធ្វើការយល់អំពីសំណួរមួយទាំងអស់ដើម្បីគាត់អាចគូទៅបានត្រឹមត្រូវបាទនេះក៏ជាការទាញចំណាប់អារម្មណ៍ពីការប្រើប្រាស់កម្រងសំណួរត្រឡប់ក្រោយបន្តិចបាទរបៀបទី2គេថារចនាបថទី2នៅក្នុងបរិមាណវិស័យគឺការស្រាវជ្រាវពិសោធន៍បាទពិសោធន៍និយាយពីពិសោធន៍អាចព្រះអង្គឬក៏មានលោកគ្រូអាចច្រឡំតិចតួចក្នុងការនេះខ្លះបាទពួកយើងលើកពីពិសោធន៍ចូលបន្ទប់ lab មែនបាទចូលបន្ទប់មានម៉ាស៊ីនមែនបាទជាការពិតចូលបន្ទប់ដែលមានម៉ាស៊ីនចូលបន្ទប់ពិសោធន៍អាហ្នឹងសម្រាប់ការស្រាវជ្រាវវិទ្យាសាស្ត្របាទគេថា pure science បាទវិទ្យាសាស្ត្រពិតបាទប៉ុន្តែយើងជាអ្នកវិទ្យាសាស្ត្រសង្គមបាទ social science ហ្នឹងក៏យើងមានការពិសោធន៍ដែរប៉ុន្តែមិនមែនពិសោធន៍យកមនុស្សទៅធ្វើស្អីទេបាទគឺយើងពិសោធន៍តាមរយៈការវាស់វែងការធ្វើតេស្តបាទអាហ្នឹងក៏ជាការពិសោធន៍នៅក្នុងវិទ្យាសាស្ត្រសង្គមដែរតែវាពិតជាមានរឿងចឹងអត់ដូចថាគោរៀនបកែបរិញ្ញាសិស្សរៀបកែដែរតែអាហ្នឹងវាចឹងមែនអត់បាទដូចការខ្ញុំបកែណារៀននៅវិទ្យាល័យអញ្ចឹងរៀននៅវិទ្យាល័យរៀនគណិតវិទ្យារៀនគូក្រៅមកអីលោកគ្រូថាចន្ទ្រីឲ្យរៀនមួយគ្រូណារៀនគណិតវិទ្យារៀនមួយគ្រូនេះចុះមិនរៀនមួយគ្រូនោះសពបកែទៅទាំងតែហ្នឹងគាត់សពបកែតែខ្ញុំរៀនគាត់ចេះបងអញ្ចឹងគេថាទំនាក់ទំនងអញ្ញាតពីហ្នឹងវាមិនដែរគេថាគ្រូរៀនបានបណ្ឌិតរៀនសពបកែអានោះគាត់ប្រកាសមែនអត់ជាងការគ្រូបណ្ឌិតមែនបណ្ឌិតរៀនសិស្សចេះណាបាទគ្រូ master រៀនសិស្សចេះជាងផងបាទអញ្ចឹងមិនថាជារឿងសំខាន់ណាបាទដែលត្រូវការឲ្យយើងស្វែងយល់ពីវាអញ្ចឹងភាសាវាមានទម្រង់មិនមែនដូចវិទ្យាសាស្ត្រពិតទេព្រះអង្គនឹងលោកគ្រូបាទគឺជាការប្រើប្រាស់ឧបករណ៍តាមដានវាតម្លៃទៅលើតួអង្គឬក៏ប្រភេទណាមួយបាទអញ្ចឹងគណៈសូមបន្តទៅទៀតបាទនៅឃើញមានបាទទី2បាទវិធីសាស្ត្រទី2គឺគុណវិស័យបាទអញ្ចឹងគុណវិស័យវាមានគេហៅថាលក្ខណៈខុសពីបរិមាណវិស័យបាទអញ្ចឹងគុណវិស័យគឺជាការសិក្សាមួយដែលវាផ្ដោតទៅលើស្ថានភាពស៊ីជម្រៅអីមួយតាមរយៈការសិក្សាស្វែងយល់អំពីទស្សនៈពីគំនិតឬក៏កម្មវិធីរយៈបុគ្គលណាមួយបាទអញ្ចឹងវាស៊ីជម្រៅជាងបរិមាណវិស័យនៅក្នុងភាសាអង់គ្លេសគេថា explore ចង់រុករកបាទបរិមាណគឺ explain បញ្យល់អានេះគឺរុករកអញ្ចឹងវាស៊ីជម្រៅជាងការសិក្សាបរិមាណជាងបរិមាណវិស័យបាទអញ្ចឹងនៅក្នុងរបៀបនៃការសិក្សាគុណវិស័យខ្ញុំប្រកាសណាសូមគេចាញ់លេខតកតងជាមួយនឹងវិធី5ធំសំខាន់ដែលគេប្រើប្រាស់នៅក្នុងគុណវិស័យបរិមាណវិញគេណាប្រកេនទៅ2ទេបាទតែវាសំខាន់គេតែមិនមានទៅ2មានច្រើនគេណាសូមប្រកេនទៅ2ឲ្យតែ2និយមជាងគេតែពេលគុណវិស័យប្រកេនណាខ្ញុំត្រូវលោកគ្រូទៅ5ធំទី1គឺវិធីបែបនិទានវិធីបែបនិទាននេះបើសិនជាព្រះអង្គលោកគ្រូអាចឆ្ងល់និទានមិននិទានរឿងបន្លំលោកមែនបាទដោយសារយើងនៅក្នុងភាសាអង់គ្លេសថាជា narrative study narrate គឺ tell story បាទប្រាប់រឿងបាទគឺជាការសិក្សាមួយប្រភេទដែលសិក្សាអំពីប្រវត្តិតួអង្គរឿងរ៉ាវបុគ្គលណាមួយដែលល្បីល្បាញជំបានខ្លះគេទៅសេនខាងបទបណ្ឌិតអីគេទៅសេនតែបុគ្គលមួយគេបានចាប់បណ្ឌិតដែរបាទពួកគេសិក្សាអំពីបុគ្គលមួយហ្នឹងឲ្យបានស៊ីជម្រៅពីរឿងរ៉ាវរបស់គាត់ទាំងអស់បាទអានេះក៏ជាការស្រាវជ្រាវនៅក្នុងគុណវិស័យមួយដើម្បីបញ្ចប់ការសាស្ត្រហើយក៏មានការបោះពុំអត់បោះស្រាវជ្រាវដែលមានសរសេរពីរឿងបុគ្គលហ្នឹងដែរបាទនេះថាហើយបុគ្គលហ្នឹងមិនមែនយើងចេះតែឃើញសរសេរស្គាល់អានេះធ្វើមិនមែនទេបាទគេមើលបុគ្គលតើបុគ្គលជាបុគ្គលដែលល្បីល្បាញបាទជាបុគ្គលដែលមានគេថាភាពពិសេសអីអត់ដែលយើងគួរតែពិចារណាចាប់អមលើគាត់បាទអញ្ចឹងដល់ពេលយើងធ្វើការសិក្សាពីវិធីបែបនេះបងអង្គលោកគ្រូបាទគឺយើងត្រូវការតាមដានរឿងរ៉ាវគាត់ច្រើនណាស់បាទយើងត្រូវប្រមូលព័ត៌មានលម្អិតពីបុគ្គលហ្នឹងបងតាំងពីជីវិតគាត់រហូតដល់គាត់មានមុខងារតំណែងរហូតដល់គាត់មានរឿងអីផ្សេងទៀតបាទអាហ្នឹងគឺជាការសិក្សាបែបវិធីគេថាជា narrative study ជាការសិក្សាមួយដឹងអំពីប្រវត្តិរបស់បុគ្គលល្បីល្បាញណាមួយបាទអាហ្នឹងបាទនេះគឺជាឧទាហរណ៍ពេលខ្ញុំកណ្ដាលប្រកេន slide ទៅលោកគ្រូអាចចុចទៅឃើញឧទាហរណ៍ជាក់ស្ដែងដែរបាទនេះគឺនិយាយពីជីវិតរស់របស់បុគ្គលម្នាក់ក្រោយសង្គ្រាមបាទអញ្ចឹងគឺគាត់គេនិយាយពីប្រវត្តិគាត់បាទអ្នកសិក្សាស្រាវជ្រាវប្រវត្តិគាត់នោះគឺស៊ីជម្រៅបាទគេទៅស៊ីជម្រៅមែនតើបាទអញ្ចឹងគឺអានេះគឺជាភាពលក្ខណៈទី1នៃគុណវិស័យប្រសិនបើព្រះអង្គឬគ្រូឆ្លាញ់របៀបពិសេសបែបនេះទី2គឺវិធីសិក្សាបែបបាតុភូតនៅក្នុងភាសាអង់គ្លេសថា phenomenological design បាទគឺជាការសិក្សាដើម្បីយល់ឃើញអំពីទស្សនៈរបស់ក្រុមណាមួយតំបន់ណាមួយមនុស្សកម្រិតណាមួយតើគាត់យល់យ៉ាងម៉េចមកលើហ្នឹងខ្ញុំប្រកាសណាសូមប្រកេននឹងលោកគ្រូថាក្នុងករណីឥឡូវយើងមានទស្សនៈផ្សេងៗគ្នាតែណាសូមគេថាឥឡូវគេថាមនុស្សប្រុសសក់អញ្ញ់មនុស្សប្រុសស្មោះឧទាហរណ៍តែឧទាហរណ៍ណាបាទតែស្មោះឬអត់ទេបាទអញ្ចឹងមនុស្សប្រុសសក់អញ្ញ់ស្មោះតើទស្សនៈមួយហ្នឹងវាពិតអត់វាត្រឹមត្រូវអត់អញ្ចឹងយើងចង់ដឹងអាហ្នឹងតើវានៅបន្តមានទៀតអត់អញ្ចឹងអាចធ្វើការសិក្សាពីកន្លែងហ្នឹងបាទឧទាហរណ៍ថាតំបន់មួយគេមានជំនឿថាឥឡូវកូនស្រីមិនត្រូវទៅមិនឆ្ងាយទេជាទស្សនៈមួយបាទតែមកដល់ពេលនេះម៉ោងនេះឆ្នាំនេះទស្សនៈនេះបានប្រែប្រួលឬក៏បានវិវត្ត
ខ្លះនៅគាត់នៅតែទេមកលើសង្គមខ្មែរតែគេសិក្សាពីអាហ្នឹងបាទអញ្ចឹងគេចាប់យល់អំពីជីវិតរស់នៅស្វែងយល់ពីទស្សនៈរបស់ប្រជាពលរដ្ឋរបស់នោះគាត់បានដូរអេយ៉ាបតដូរទស្សនៈលើការគិតលើនឹងអត់បាទអាហ្នឹងគឺមានលក្ខណៈហ្នឹងបាទវាមានភាពពិសេសខុសគ្នាវិធីរបស់វាបាទអញ្ចឹងមិញវិធីស្បែកវិធានគឺបុគ្គលល្បីល្បាញប៉ុន្តែនេះគឺទស្សនៈរបស់បុគ្គលមួយបាទនេះជាឧទាហរណ៍ជាក់ស្ដែងខ្ញុំនឹងបាទចូលពីជីវិតការធ្វើការហោះហើរបាទអានេះទី3គេថាជាវិធីបែបមូលដ្ឋានគេថាជា grounded theory វិធីសាស្ត្របង្កើតទ្រឹស្ដីមកថាជាការសិក្សាមួយប្រភេទដើម្បីបង្កើតទ្រឹស្ដីបាទអញ្ចឹងយើងថ្ងៃនេះយើងរៀនទ្រឹស្ដីពីគេបាទទ្រឹស្ដីអ្នកនោះបាទអញ្ចឹងអ្នកដែលល្បីល្បាញបាទគឺគេបំរុងគេអាចបង្កើតទ្រឹស្ដីបានមួយគឺគេឆ្លងកាត់ការស្រាវជ្រាវការសិក្សាស្វែងយល់ស៊ីជម្រៅណាបាទទើបគេអាចបង្កើតទ្រឹស្ដីមួយបានហើយទ្រឹស្ដីគេមានឈ្មោះប្លែកបាទប្លែកមែនទែនបាទដូចខ្ញុំការធ្លាប់អានសៀវភៅសេដ្ឋកិច្ចមួយនិយាយពីទ្រឹស្ដីវងកងានហើបាទរបស់លោកកាមីកាហ្សេរបស់ជប៉ុនបាទទ្រឹស្ដី model ឆ្មាសឆ្មាខ្មែររបស់តេស៊ីពីរបស់ចិនអញ្ចឹងទ្រឹស្ដីគេមួយគឺគេមុននឹងបង្កើតទ្រឹស្ដីបានគេត្រូវសិក្សាស្រាវជ្រាវគឺត្រូវស្វែងយល់ប្រមូលព័ត៌មានទាំងអស់អំពីទ្រឹស្ដីដែលមានមុនមានន័យថាម៉េចឥឡូវនេះវាត្រូវតែការវិវត្តយ៉ាងម៉េចបាទឃើញអញ្ចឹងគេមានទ្រឹស្ដីថ្មីមួយដើម្បីឲ្យអ្នកអានហ្នឹងយល់អំពីបបហេតុរបស់គេត្រូវការពិសោធន៍តើវាពិតជាអញ្ចឹងមែនអត់បាទអញ្ចឹងទ្រឹស្ដីសំខាន់ណាស់បាទអញ្ចឹងក៏គេត្រូវការស្រាវជ្រាវដែរអញ្ចឹងបុគ្គលមួយដែលគាត់បង្កើតទ្រឹស្ដីរបស់គាត់មិនមែនគាត់បង្កើតតាមរយៈការគាត់នឹកឃើញតាមរយៈគាត់យល់សប្តិទេគឺតាមរយៈការស្រាវជ្រាវទាំងអស់ការស្រាវជ្រាវគឺជាមូលដ្ឋានជំរុញឲ្យគាត់នឹងអាចបង្កើតទ្រឹស្ដីបាននេះគឺជាវិធីសាស្ត្រមួយនៅក្នុងប្រវត្តិគឺគេថាជា grounded theory បាទអញ្ចឹងបានឃើញថាទ្រឹស្ដីខ្លះចេញតែបុគ្គលទៅប៉ុន្តែបុគ្គលគាត់ជាអាចថាជាគាត់ជាបុគ្គលដែលគាត់និយាយរឿងតខ្លួនទៅបាទតែបើសិនជាអ្នកស្រាវជ្រាវដើម្បីបង្កើតទ្រឹស្ដីបានគឺត្រូវការពេលវេលាតាមដានពិនិត្យវិจัยច្រើនដងណាបាទព្រោះទ្រឹស្ដីមួយដូចថ្ងៃនេះទ្រឹស្ដីគណិតវិទ្យាយើងប្រាប់ថ្ងៃនេះដោយសារគេពិនិត្យទៀងទាត់ត្រឹមត្រូវណាបាទប៉ុន្តែបើសិនជាថ្ងៃក្រោយទៅមានការពិនិត្យទៀងទាត់ឃើញទ្រឹស្ដីថ្មីហើយវាអនុវត្តទៅល្អគឺគេអូខេទ្រឹស្ដីរបស់ណាគេឥឡូវបាទដូចនៅជប៉ុនគេមាន Abenomics បាទគេមានReaganomics បាទនៅលោកអតីតរដ្ឋមន្ត្រី Ronald Reagan ហ្នឹងទៅបាទដូចជាសប្តាហ៍នេះដូចមាន Hun Senomics មួយដែរអញ្ចឹងគឺជាទ្រឹស្ដីរបស់គាត់បាទគាត់ចាប់ដើមស្វែងយល់អំពីបរិបទសេដ្ឋកិច្ចហូរហែងទៅធ្វើឲ្យគាត់អាចបង្កើតជាទ្រឹស្ដីថ្មីមួយដើម្បីជំរុញឲ្យគាត់ដឹកនាំទៅល្អដូចយើងករណីរឿងទ្រឹស្ដី model ឆ្មាសឆ្មារបស់ទេស៊ីពីអញ្ចឹងគឺគាត់ចេញជាទ្រឹស្ដីគាត់មួយគាត់អនុវត្តសគាត់ឲ្យទៅចំណាំដែរនៅជប៉ុនគេមានទ្រឹស្ដីឆ្មាសឆ្មាទ្រឹស្ដីវងកងានហើបាទតែយើងស្ដាប់នេះចម្លែកទ្រឹស្ដីវងកងានហើពូបើនិយាយពីវងកងានហើគឺជាពីគឺជាការដឹកនាំប្រទេសបែបអសូវីបាទពូសក្កងានគេថាជាអសូវីអញ្ចឹងអសូវីគឺមានប្រទេសមួយនៅមុខគឺប្រទេសអភិវឌ្ឍអមនៅប្រទេសកំពុងអភិវឌ្ឍបាទអញ្ចឹងគឺគេមានទ្រឹស្ដីគេបាទអញ្ចឹងទ្រឹស្ដីគឺសំខាន់ណាស់ប៉ុន្តែវាលំបាកក្នុងថាវាត្រូវការពេលវេលាច្រើនត្រូវការសិក្សាស៊ីជម្រៅបាទតែនេះជាការចែករំលែកឲ្យបងលបងបានជ្រាបថាអូមានវិធីសាស្ត្រដែរទី4គឺគេថា ethnography បាទគឺជាវិធីសាស្ត្របែបចិត្តបន្ទុវិទ្យាវិធីសាស្ត្រនេះប្រហែលជាអ្នកសិក្សាប្រវត្តិសាស្ត្រអ្នកសិក្សាអក្សរសាស្ត្រគាត់ចាប់អារម្មណ៍ច្រើនហើយមិនថាចាប់អារម្មណ៍ច្រើនព្រោះគាត់ជាប្រភេទនៃការស្រាវជ្រាវមួយដែលផ្ដោតទៅលើប្រពៃណីជំនឿរបស់ជនជាតិណាមួយជាក់លាក់ក្នុងតំបន់ណាមួយក្នុងសង្គមណាមួយអានឹងគេថាជាការសិក្សាបែបចិត្តបន្ទុវិទ្យា ethnographic design បាទអញ្ចឹងគឺគាត់ត្រូវការចុះទៅកន្លែងហ្នឹងបាទអញ្ចឹងវាមានរឿងរ៉ាវច្រើនគាត់ទៅចុះទៅកន្លែងហ្នឹងគាត់ត្រូវមើលគាត់ត្រូវតាមដានគាត់ត្រូវអង្កេតដើម្បីឲ្យគាត់នឹងដឹងអំពីជីវិតរស់នៅរបស់ជនជាតិណាមួយខ្ញុំកាលណាសូមលើកឧទាហរណ៍ប្រកេនបងនឹងលោកថាឥឡូវយើងចង់ដឹងអំពីបងប្អូនខ្មែរជនជាតិអាហ្វ្រិកភ្នំបាទអញ្ចឹងចង់ថាតើគាត់មានជំនឿបែបម៉េចយើងត្រូវការប្រើប្រាស់វិធីមួយហ្នឹងឯងព្រោះអីវាស៊ីជាមួយនឹងធម្មជាតិរបស់ប្រធានបទរបស់យើងអញ្ចឹងត្រូវការប្រើពេលវេលាយូរបាទត្រូវការចុះទៅអង្កេតទៀតចូលរួមមួយគាត់ទៀតព្រោះអីបើចង់ដឹងអំពីជីវិតពិតរបស់ជនជាតិណាមួយជាក់លាក់ជំនឿណាមួយជាក់លាក់ការធ្វើ survey មិនគ្រប់គ្រាន់ទេការសម្ភាសក៏មិនទាន់ពេញលេញដែរត្រូវការប្រើឧបករណ៍នេះគឺសង្កេតអីហោះហាច់ដើម្បីទៅតាមដានដឹងថាវាពិតជាអញ្ចឹងមែនអត់បាទអញ្ចឹងវាមានរឿងរ៉ាវច្រើនណាស់ហើយអាវិធីទាំងប្រហែលដែរកណាដែលខ្ញុំបាននិយាយហ្នឹងគឺមានឧបករណ៍ខុសគ្នាតើដើម្បីបានវិធីនេះយើងប្រើឧបករណ៍អីគេឧបករណ៍ដែលទៅប្រមូលតន័យគេបាទអញ្ចឹងវាមានភាពពិសេសខុសគ្នាទាំងអស់រឿងខុសទាំងអស់អញ្ចឹងព្រះអង្គលោកគ្រូឆ្លាញ់ណារឿងរ៉ាវយ៉ាងណាបាទអញ្ចឹងវាមានចម្រុះច្រើនណាស់បាទដូចយើងនិយាយពីចាហួយនឹងសង្ខ្យាដែរបាទលបងលោកគ្រូឆ្លាញ់មួយណាខ្លួនឯងបាទគណៈបានប្រកេនអំពីភាពពិសេសរបស់ចាហួយពិសេសនៃសង្ខ្យាអញ្ចឹងមួយណាដែលព្រះអង្គលោកគ្រូឆ្លាញ់ចាខ្លួនឯងបាទទី5វិធីសាស្ត្រទី5នៅក្នុងគុណវិស័យគឺជាវិធីសាស្ត្របែបករណីសិក្សា case study បើ case study នេះត្រូវបានគេប្រើច្រើនណាស់វាពេញនិយមជាងគេដោយសារអីអ្នកខាងសេដ្ឋកិច្ចក៏គេធ្វើអានឹងពីច្រើនអ្នកអប់រំអ្នកសង្គមអីគេធ្វើអានឹងច្រើនណាស់បាទបើចិត្តបន្ទុវិទ្យាហ្នឹងក៏តែអ្នកខាងបុរាណវិទ្យាប្រវត្តិវិទ្យាអក្សរសាស្ត្រគេទៅនឹងដែរបាទដល់ពេលនេះគឺគេសិក្សាអំពីស្ថាប័នមួយកន្លែងមួយក្រុមមនុស្សមួយឲ្យស៊ីជម្រៅបាទអញ្ចឹង case study កន្លែងហ្នឹងគឺជាប្រភេទនៃការសិក្សានៅក្នុងគុណវិស័យមួយដែលគេចង់ដឹងអំពីរឿងរ៉ាវនៅកន្លែងណាមួយឬក៏ក្រុមមនុស្សណាមួយឧទាហរណ៍កណាចង់ធ្វើការសិក្សាស្រាវជ្រាវអំពីផលលំបាករបស់និស្សិតរៀននៅថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់អញ្ចឹងឃើញកណាបច្ចៈគឺសិស្សបរិញ្ញាបត្រជាន់ខ្ពស់អ្នកដែលមករៀនបរិញ្ញាបត្រជាន់ខ្ពស់មិនមែនជាគោលដៅរបស់កណាដើម្បីធ្វើការស៊ូគាត់ទេហើយកណាថានឹងសិក្សាទៅលើសាកលវិទ្យាល័យឯកជនមួយឃើញទេអញ្ចឹងជាការសិក្សាតែលើសាលាឯកជនមួយទេលទ្ធផលរបស់វាមិនអាចធ្វើទូទៅកម្មទៅគ្រប់គ្រឹះស្ថានរដ្ឋសាទូទាំងប្រទេសបានឡើយបាទឃើញទេអញ្ចឹងការសិក្សាគឺវាផ្ដោតទៅលើរឿងរ៉ាវជាក់លាក់នៅក្នុងកន្លែងមួយតំបន់មួយក្រុមមនុស្សណាមួយទេបាទប៉ុន្តែវាស៊ីជម្រៅបាទអញ្ចឹងបើសិនជាខ្ញុំប្រកាសណាធ្វើការសិក្សាអំពីផលលំបាករបស់និស្សិតរៀន master កណាទៅដឹងรู้ច្រើននៅក្នុងសាលាមួយហ្នឹងតើបើគាត់ជាប្រសងគាត់ជួបការលំបាកមិន
បើគាត់ជាមន្ត្រីរាជការគាត់ជួបការលំបាកមិនបើគាត់ជាមន្ត្រីធ្វើការនឹងឯកជនលំបាកមិនមន្ត្រី NGO លំបាកមិនម្ចាស់អាជីវកម្មលំបាកមិនបើសិស្សលំបាកមិនបើជនពិការលំបាកមិនបើជាមនុស្សទី1ក្នុងគ្រួសារលំបាកមិនបើជាជនជាតិអាហ្វ្រិកមករៀនលំបាកមិនឃើញទេអញ្ចឹងយើងធ្វើតែមួយប៉ុន្តែស៊ីជម្រៅមែនតើលទ្ធផលរបស់យើងចេញមកគឺគេសប្បាយចិត្តតាមថាម៉េចយើងទទួលបានព័ត៌មានទិន្នន័យពីគ្រប់តួអង្គច្រើនហ្នឹងម៉េចប្រសង់ក៏យើងបានជួបទទួលទិន្នន័យបរិសុទ្ធក៏យើងទទួលស្ត្រីយើងទទួលបាទពីការรับผิดយើងទទួលបាទអ្នកធ្វើការយើងទទួលអស់អញ្ចឹងផលទៅយើងគឺវាសម្បូរបែបអ្នកអានគឺគេស្រឡាញ់បាទព្រោះយើងបានប្រមូលពីទិន្នន័យបានច្រើនអញ្ចឹងគេអានអត្ថបទយើងមួយគេស្រឡាញ់អូខេអានអត្ថបទរបស់អ្នកមួយខ្ញុំដឹងអំពីផលលំបាករបស់និស្សិតព្រោះបើសិនជាយើងរៀនសិក្សាអំពីផលលំបាករបស់និស្សិតរៀនថ្នាក់ប៉ុន្មានចំពោះយើងសម្ភារតែអ្នកដែលស្គាល់គ្នាចុះមានប្រសងរៀនដែរចុះមានអ្នកពិការរៀនដែរមិនក៏យើងមិនឲ្យសម្លេងគាត់ចូលក្នុងអត្ថបទយើងផងបាទឃើញទេជិះទៅឲ្យគាត់ចូលបាទតែគេមានវិធីសាស្ត្ររបស់គេការសិក្សាខ្លះគេថាអូខេដោយសារតែខ្ញុំមានពេលវេលាចាំបាច់ខ្ញុំមិនមានពេលវេលាច្រើនខ្ញុំសិក្សាតែផ្ដោតទៅលើបុគ្គលទូទៅទេបាទអញ្ចឹងគេសម្ភារសាស្ត្រប្រសិទ្ធចាប់តែគេឲ្យយោបល់ថាអ្នកស្រាវជ្រាវលើក្រោយគូតែធ្វើពិចារណាទៅលើតួអង្គប្រសងផងតួប្រសងក៏ចូលរៀនដែរទៅលើជនពិការផងក៏គាត់ចូលរៀនដែរហ្នឹងគេអាចឲ្យជាតម្រុយទៅអ្នកខៅទៀតបានថាខ្ញុំកន្លោប៉ុណ្ណឹងពេលវេលាប៉ុណ្ណឹងខ្ញុំមិនអាចផ្ដោតទៅលើគ្រប់តួអង្គបានទេខ្ញុំយកតែពីរក្រុមសិនបានទេហើយខ្ញុំឲ្យយោបល់ទៅអ្នកក្រោយទៀតអ្នកឯងចង់ធ្វើ research ពីបញ្ហាប្រឈមអីថ្ងៃក្រោយទៀតប្រើវិធីសាស្ត្រផ្សេងទៅហើយបន្ថែមសំណាក់ទៅបន្ថែមសំណាក់គឺថែអ្នកចូលរួមក្នុងការស្រាវជ្រាវទៅបាទអានេះគឺជារបៀបនៃការសរសេរអត្ថបទស្រាវជ្រាវអញ្ចឹងហើយបានជាការសិក្សាមួយគេអត់ធ្វើច្រើនទេគេធ្វើតូចទេហើយមកគេធ្វើតូចទី1ធ្វើតូចប៉ុន្តែវាខ្លឹមតូចប៉ុន្តែមានន័យគេអត់ចាប់ផ្ដើមឡើងភ្លាមពុបអូមនុស្សរាប់ពាន់នាក់រាប់រយនាក់អាហ្នឹងវាល្អហើយប៉ុន្តែយើងអាចធ្វើបានប៉ុនពេលវេលាអត់ធ្វើបានល្អអត់អញ្ចឹងបានកណាខ្ញុំធ្លាប់និយាយទៅសិស្សថាសរសេរនៅខេមបត master បណ្ឌិតក៏ដោយមិនចាំបាច់គាត់តែមាន100នាក់ទើបគេហៅថានៅខេមបតបណ្ឌិតនេះសម្ភារ20នាក់10នាក់ក៏អាចចប់នៅខេមបតបណ្ឌិតអីបានដែរប៉ុន្តែត្រូវធានាថាបុគ្គលហ្នឹងគាត់ជាអ្នកដែលសម្បូរព័ត៌មាននឹងចូលទីសាស្ត្រទៀតនិយាយពីការរកសំណាក់បាទអញ្ចឹងគេអត់កំណត់ចំនួនមនុស្សទេថាអូនឯង1000នាក់បានចប់បណ្ឌិតមិនមែនទេខ្លឹមសារបញ្ចប់បណ្ឌិត master គេមើលលើគុណភាពនៃលទ្ធផលស្រាវជ្រាវវិធីសាស្ត្រនៃការប្រមូលទិន្នន័យវាត្រឹមត្រូវអត់សមរម្យអត់គេមិនមែនខ្វល់អំពីរឿងតតែអ្នកសម្ភារមនុស្សបាន100នាក់20នាក់ទៅវាហៅថាអ្នកចប់បណ្ឌិតមិនមែនទេបាទអញ្ចឹងវាមានរឿងរ៉ាវផ្សេងដែលយើងត្រូវជជែកគ្នាបាទអញ្ចឹងគឺគេត្រូវការផ្ដោតលើរឿងហ្នឹងអញ្ចឹងបានលោកគ្រូលោកឃើញរបស់ពុំអត្ថបទអីមួយ10នាក់20នាក់ទៅផ្ទៃមែនបានរបស់ពុំដែរវាអត់សំខាន់ច្រើនបានរបស់ពុំទេសំខាន់ទៅតើប្រធានបទមួយហ្នឹងវាស៊ីចំណុចទៅលើបុគ្គលមួយហ្នឹងអត់ខ្ញុំប្រកាសណាសូមលើកឧទាហរណ៍មួយថាឥឡូវយើងចង់ដឹងអំពីជីវិតរស់នៅរបស់និស្សិតរៀនថ្នាក់បញ្ញាបត្រឆ្នាំទី1តែគាត់រៀនឆ្នាំ1គាត់ជំនួសបាយខ្លះអញ្ចឹងខ្ញុំមិនអាចទៅរកសំណាក់1000នាក់ប៉ុន្តែសិស្សទូទៅបានទេអត់ទេចម្លើយវា1000នាក់ហ្នឹងច្រើនល្អហើយប៉ុន្តែវាអត់ចាំបាច់ព្រោះខ្ញុំផ្ដោតទៅលើសិស្សទីឆ្នាំទី1តាអញ្ចឹងខ្ញុំមិនខ្វល់ពីសិស្សទី2ទី3ទេបាទសិស្សឆ្នាំទី1តាអញ្ចឹងសំខាន់ទៅលើក្រុមមនុស្សឬក៏អ្នកដែលយើងត្រូវជួបទេបាទទៅជារឿងសំខាន់បាទហ្នឹងដល់មកវិញអញ្ចឹងករណីសិក្សាគឺវាផ្ដោតនៅគុណតម្លៃពិសេសមួយទៀតគឺឲ្យដឹងអំពីរឿងរ៉ាវក្នុងកន្លែងហ្នឹងតំបន់ហ្នឹងអង្គទៅនឹងឲ្យស៊ីជម្រៅឲ្យវាស៊ីជម្រៅបាទលោកគ្រូបងមានចម្ងល់អាចសួរតាណាបានបន្តិចទៀតបាទអញ្ចឹងតាណាសូមសង្ខេបមកវិញបន្តិចបាទវិធីសាស្ត្រហ្នឹងគឺមាន3ធំបាទមានគុណវិស័យមានបរិមាណនិងចម្រុះលេខចូលចម្រុះម្ដងតើចម្រុះនឹងយ៉ាងម៉េចបាទអញ្ចឹងចម្រុះគឺជាការចាំបាច់បញ្ចូលគ្នារវាងវិធីសាស្ត្រពីរធំបាទដែលខ្ញុំប្រកាសណាតែនិយាយថាអ្នកគុណវិស័យអ្នកបកាយនិយាយអ្នកហ្នឹងគឺមនុស្សបកាយនិយាយមកបាទអ្នកបរិមាណវិស័យមិនសូវនិយាយច្រើនទេ introvert បាទឧទាហរណ៍យ៉ាងទៅបាទអញ្ចឹងបើចម្រុះគឺវាចាំបាច់បញ្ចូលគ្នាហ្មងឃើញទេចុងវិធីសាស្ត្រវាចូលគ្នាហើយគេមានរបៀបរបស់គេទៀតបាទកណាសូមប្រកេនខ្ញុំសូមតែលេខវិធីសាស្ត្រ3នៅក្នុងចំណុះហ្នឹងចំណុះទី1គឺបាទការរៀបចម្រុះស្របគ្នាណាគេសិក្សាបរិមាណផងគុណវិស័យក្នុងពេលតែមួយជាមួយគ្នាដើម្បីសិក្សាបំពេញបន្ថែមនេះវិញទៅមកបាទអាហ្នឹងគឺត្រូវការយើងចេះប្រើប្រាស់វិធីសាស្ត្រទាំងពីរហ្នឹងឲ្យបានច្បាស់លាស់បាទអញ្ចឹងមើលតំណែងទាំងពីរហ្នឹងបាទមើលពេលដូចគ្នាប្រៀបធៀបបាទស្វែងយល់ពីគ្នាវិញទៅមកបំពេញបន្ថែមព្រោះចម្រុះវាមានគុណតម្លៃពិសេសថាវាលយមិនយើងដឹងហើយគុណវិស័យរុករកបរិមាណវិស័យបញ្យល់បាទដល់ពេលវាមកចូលគ្នាធ្វើឲ្យសាច់រឿងវាពេញបាទវាពេញមានការបញ្យល់ផងមានការរុករកផងមានការរុករកហើយមានការបញ្យល់តាមប្រតិទិនវាមានភាពប្រតិកលាគ្នាស៊ីជម្រៅបាទដែលគេហៅថាចហុយសង្ខាយើងថាល្អដូចគ្នាអូល្អដូចគ្នាបាទអញ្ចឹងយកថ្លៃចូលមួយណាបងយកទាំងពីរបាទអានេះគឺជាសិទ្ធិរបស់ព្រះអង្គលោកគ្រូបាទនៅក្នុង slide កណាក៏បានបញ្ជាក់ដល់ជូននៅបំណដែលអាចទៅអនុបត្តិនឹងបានគេបញ្ជាក់មកការសិក្សានេះប្រើប្រាស់វិធីសាស្ត្រចម្រុះមកយ៉ាងគឺគេមានវិធីសាស្ត្ររបស់គេបាទហោហែងទៅបាទអានេះចម្រុះប៉ុន្តែគេមាន is plan បាទកណាសូមជម្រាបព្រះអង្គនិងលោកបងលោកគ្រូពេលកណាប្រាប់ពីអង់គ្លេស is plan ដោយស្អីដើម្បីឲ្យព្រះអង្គនិងលោកបងនឹងលោកគ្រូងាយទទួលយកបានព្រោះអីការសាជិលបើសិនវាជា is plan ណាបញ្យល់អាហ្នឹងគឺវាបរិមាណវិស័យហើយបើព្រះអង្គលោកគ្រូឃើញពី explanatory sequential method ណាអាហ្នឹងគឺជាការសិក្សាស្រាវជ្រាវមួយចម្រុះដោយការប្រើប្រាស់បរិមាណមុនហើយគុណវិស័យតាមក្រោយណាគេ explanatory ថាបរិមាណមុនបាទបរិមាណថាគឺគេធ្វើការសិក្សាបញ្យល់ឲ្យអស់មកគេរកការស៊ីជម្រៅតាមក្រោយបាទហ្នឹងគឺអញ្ចឹងដល់ពេលអានេះឧទាហរណ៍ជាក់ស្ដែងបាទគេឃើញខ្ញុំគណៈប្រកេតនេះប៉ុន្តែដល់ថ្ងៃនេះគេថា exploratory វិញឃើញអានេះរកមុនហើយបានបាទបញ្យល់តាមក្រោយអានេះគុណមុនបានបរិមាណបាទមិញ
បរិមាណមុនគុណមុនឃើញទេចឹងវិធីសាស្ត្រចម្រុះវាមានចរិតលក្ខណៈពីរហ្នឹងមានន័យថាម៉េចមានន័យថាលោកអ្នកគ្រូត្រូវតែសម្រេចចិត្តថាប្រធានបទមួយហ្នឹងលោកគ្រូចង់បញ្យល់មុនឬក៏ចង់រុករកមុនបាទខ្ញុំឧទាហរណ៍ថាឥឡូវយើងចង់ដឹងអំពីថៃបានសិស្សគាត់សម្រាប់ចិត្តរៀនតយកថ្នាក់បញ្ញាបត្រចំពោះបាទបើសិនជាព្រះអង្គលបងប្រើប្រាស់វិធីសាស្ត្រចម្រុះចង់ឲ្យគេឡើយចង់បញ្យល់អំពីមូលហេតុឲ្យគាត់ទៅរៀនឬក៏ចង់រុករកស្អីដែលនៅពីក្រោយឲ្យគាត់នឹងទៅរៀនឲ្យស្ទើរទីចម្រៅបើចង់ដឹងពីមូលហេតុមុនហើយចាំទៅរកទីចម្រៅតាមក្រោយអានេះគឺគេហៅ explain មុនហើយបាទអញ្ចឹងប្រើបរិមាណមុនហើយឲ្យដឹងជារៀងជារួមកត្តាសំខាន់ហើយបានត្រឡប់ទៅរកអាសំខាន់ហ្នឹងមានស្អីនៅពីក្រោយក្នុងខ្លះដើម្បីស៊ីចម្រៅអាហ្នឹងគឺបរិមាណឲ្យបានគ្រប់វិស័យបាទក៏ប៉ុន្តែបើសិនជាយើងចង់ទៅរុករកមុនយើងចង់ស៊ីចម្រៅដឹងអំពីកត្តាឲ្យអស់ហើយដើម្បីទៅបញ្យល់វិញតើមានប្រមាណអ្នកដែលគាត់យល់ឃើញនៅកត្តានឹងខ្លះបាទហ្នឹងគេប្រើគុណវិស័យមុនហើយបរិមាណតាមក្រោយអញ្ចឹងបានមានការធ្វើ survey ខ្លះយើងធ្លាប់ជួប survey ហ្នឹងគឺគេឲ្យយើងបំពេញហ្នឹងបាទគឺគេឲ្យយើងបំពេញ Likert scale ហ្នឹងបាទមាន1ដល់5ទៅខ្លះ1ដល់4ទៅបាទអញ្ចឹងគេឲ្យយើងបំពេញ20 30សំណួរហើយគេមានសំណួរ4 5ឲ្យយើងសរសេរទៀតបាទអញ្ចឹងបើសិនជា20 30សំណួរដែលគេឲ្យយើងបំពេញហ្នឹងតាមរយៈគូមុនហ្នឹងអាហ្នឹងគឺបរិមាណវិស័យចឹងការអ្វីដែលគេឲ្យយើងសរសេរបញ្ចេញយោបល់យល់ឃើញតែបានមកពីកត្តាអញ្ចឹងនេះអាហ្នឹងគឺគុណវិស័យឃើញអាហ្នឹងគេថាជាវិធីសាស្ត្រចម្រុះមួយហើយណាខ្លះគេប្រើវិធីសាស្ត្រឧបករណ៍ survey តែមួយទេប៉ុន្តែគេអាចប្រើចម្រុះ survey ប្រហែលសំណួរខាងលើជា survey បែបបរិមាណវិស័យសំណួរដែលបានសួរអំពីឲ្យដឹងអំពីឯកគំនិតទស្សនៈរបស់អ្នកចូលរួមគឺគុណវិស័យអញ្ចឹងធ្វើតែម្ដងគឺចម្រុះបាទអញ្ចឹងគាត់ទៅនៅវិភាគហោផាយតែបាទអាហ្នឹងគឺជារបៀបនៃការធ្វើការសិក្សាស្រាវជ្រាវបាទអញ្ចឹងមេរៀនធំទី1គឺការរកវិធីសាស្ត្រប៉ុណ្្នឹងហើយបាទមេរៀនធំទី2គឺដើម្បីរកវិធីសាស្ត្របានយើងគួរតែមើលលើស្អីខ្លះហើយមេរៀនធំទី3គឺរបៀបរកឯកសារក្នុងវិធីសាស្ត្រតែការពីនឹងភ្ជាប់គ្នាបាទអញ្ចឹងមកដល់ត្រឹមការរកវិធីសាស្ត្រដំណាក់កាលទី1នេះលបងគូបងនិងលោកគ្រូមានចម្ងល់អីអាចអញ្ជើញសួរបានបាទឬក៏មិនទាន់មានទេយើងអាចតទៅទៀតបានបាទលោកគ្រូព្រះអង្គមានជាមួយទេបាទចេញបើមិនទេយើងបន្តទៅទៀតសូមគោរពជំរាបសួរលោកគ្រូបាទលោកគ្រូខ្ញុំឈ្មោះរតនាហើយរៀនផ្នែកទស្សនវិជ្ជានៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជអន្តរនឹងហ្នឹងដំបូងក៏សូមគោរពអរគុណលោកគ្រូដែលបានចែកម្លែកតទៅនឹងមេរៀនច្រើនអញ្ចឹងសិស្សទទួលបានចំណេះដឹងច្រើនហើយទន្ទឹមនឹងហ្នឹងក៏មានសំណួរតទៅនឹងការសង្កេតការប្រើវិធីសាស្ត្របែបចម្រុះលោកគ្រូបើមែនតើទៅជាក់ស្ដែងសង្កេតមើលទៅឃើញអត់សូវប្រើតទៅនឹងវិធីសាស្ត្រចម្រុះហ្នឹងបើតាមសិស្សសង្កេតមើលផ្ទាល់ពីច្រើនប្រើតែគុណវិស័យហើយនិងបរិមាណវិស័យប៉ុន្តែចម្រុះហ្នឹងបើតាមមើលជាក់ស្ដែងអត់សូវប្រើហ្នឹងអាចមកពីមូលហេតុអ្វីដែរលោកគ្រូអាចថាបញ្ហាតតែចេះទាំងអស់ឬក៏ប្រើហ្នឹងរយៈពេលវេលាសមគួរណាមួយអាចប្រើបានលោកគ្រូបាទលោកគ្រូអរគុណលោកគ្រូបាទសូមអរគុណបាទសូមអរគុណរតនាបាទគណៈសូមកេនជូនលោកបងលោកគ្រូថាវិធីសាស្ត្រចម្រុះលយហើយបាទលយដោយឡានទំនើបលយបាទប៉ុន្តែយើងមានលុយទិញអត់បាទជាវិធីសាស្ត្រចម្រុះវាមិនសូវមានគេប្រើច្រើនក្នុងការរៀន Master ឬ PhD មិនសូវមានតាមការអង្កេតបាទមិនទាន់មានការសាជាណាធ្វើអញ្ចឹងទេបាទពួកយើងរៀនសាជាប្រយ័ត្នប្រយ័ត្ននឹងនិយាយពាក្យថា100%គណៈបារម្ភអញ្ចឹងគណៈសូមជម្រាបប្រកេនថាវិធីសាស្ត្រសាជាត្រូវការពេលវេលាច្រើនបាទត្រូវការប្រើប្រាស់វិធីសាស្ត្រគុណវិស័យផងបរិមាណផងបាទហើយជាការពិតដល់ពេលដែលយើងកំពុងរៀនថ្នាក់ Master និង PhD យើងមិនសូវមានពេលច្រើនទេមិនសូវមានពេលច្រើនមិនយើងរៀននៅស្រុកយើងខុសពីអ្នករៀននៅស្រុកគេខ្លះគេរៀនទៅគេតែរៀនទេអញ្ចឹងគេអាចប្រើវិធីសាស្ត្រអីច្រើនចម្រុះអីហោហែគេមានពេលវេលាគ្រប់គ្រាន់គឺពេលវេលាគ្រប់គ្រាន់គេអាចមានពេលជជែកជាមួយគ្រូណែនាំដើម្បីធ្វើវាឲ្យល្អក៏ប៉ុន្តែនៅក្នុងស្រុកយើងបងប្អូនព្រះអង្គលោកគ្រូមិនមែនមានតែកាតព្វកិច្ចរឿងរៀនរបស់មុខទេគឺយើងត្រូវតែមានពេលវេលាចំគ្រូសាស្ត្រដែរធ្វើរឿងផ្សេងដែរដល់ពេលយើងមានពេលតិចតួចក្នុងការស្រាវជ្រាវហើយយើងមិនអាចធ្វើរឿងដែលលំបាកសម្រាប់ខ្លួនយើងបានទេយើងក៏រើសយកផ្លូវមួយដែលគេថាវាល្អវាងាយស្រួលហើយយើងមានពេលគ្រប់គ្រាន់អញ្ចឹងបានយើងសម្រេចចិត្តថាឥឡូវយើងយកគុណវិស័យតែមួយទៅមកក៏បានដែរយើងយកបរិមាណទៅក៏បានដែរព្រោះការសិក្សាស្រាវជ្រាវបញ្ចប់កម្រិតណាក៏ដោយគេមិនទាមទារថាអ្នកឯងត្រូវតែប្រើប្រាស់ចម្រុះទេបាទវិធីសាស្ត្រចម្រុះមិនមែនជាលក្ខខណ្ឌសត្យានុម័តដែលតម្រូវឲ្យបេក្ខជនត្រូវតែធ្វើទេបាទអញ្ចឹងបេក្ខជនគាត់មានចម្រុះគាត់យកបរិមាណក៏បានគុណក៏បានហើយជាធម្មតាយើងជានិស្សិតយើងមានចម្រុះយើងមិនរើសយកអាណាដែលយើងគិតថាវាស្រួលជាងគេសម្រាប់យើងមិនរើសយកកន្លែងណាដែលវាបន្ទុកសម្រាប់យើងទេអញ្ចឹងបានឃើញការសិក្សាជារៀមច្បងកន្លងទៅគាត់ប្រើប្រាស់វិធីសាស្ត្រមួយតែមួយទេប៉ុន្តែដល់ពេលគាត់រៀនចប់បណ្ឌិតទៅគាត់មានពេលច្រើនគាត់ចាប់ដើមធ្វើចម្រុះម្ដងហើយគាត់មានពេលវេលាច្រើនគាត់មិនទៅបង្ខំឡើងការពីសារណានៃខេមបត់ណាព្រោះគាត់ចប់អស់ហើយណានេះគាត់ធ្វើដើម្បីគាត់ស្វែងយល់បន្ថែមទៀតឃើញទេបាទចា៎ហ្នឹងគឺជាចម្លើយសាមញ្ញមួយគឺទី1គឺពេលវេលាដែលវាមិនអំណោយផលសម្រាប់បេក្ខជនរបស់យើងទី2គឺភាពមិនចាំបាច់របស់លក្ខខណ្ឌសាលាមិនចាំបាច់តម្រូវឲ្យមាន2ទេយើងប្រើវិធីសាស្ត្រណាមួយក៏បានដែរដែលយើងសាលាយើងពេញចិត្តហើយដែលយើងជឿថាយើងអាចធ្វើវាបានបាទព្រោះអីសាលាផ្ដល់សិទ្ធិទៅឲ្យយើងជាបេក្ខជនហើយយើងក៏មានសិទ្ធិក្នុងការរបៀបដែលយើងគិតថាវាស្រួលសម្រាប់យើងអត់បង្ខំទេបាទហើយចុះថាចុះបរិមាណល្អអត់គុណល្អអត់ល្អបាទ
បរិមាណហ្នឹងវាមានចរិតលក្ខណៈរបស់វាល្អរបស់វាទៅបាទគឺវាបញ្យលបកស្រាយល្អរបស់គេបាទចឹងគុណវិស័យក៏ល្អរបស់គេដែរអញ្ចឹងវាមានភាពពិសេសទាំងអស់អញ្ចឹងកូនទាំង3ហ្នឹងវាមានភាពពិសេសខុសគ្នាហើយបើសិនជាកណាឧទាហរណ៍ថាកតាទី3សមត្ថភាពយើងអត់ច្បាស់បរិមាណក៏មិនច្បាស់លាស់មិននៅសុភសិពលគុណវិស័យសុភសិពលធ្វើចម្រុះទៀតវាកាន់តែសុភសិពលទៀតឃើញទេយើងធ្វើរឿងល្អដែលគេស្រឡាញ់ប៉ុន្តែយើងធ្វើមិនបានល្អធ្វើរឿងល្អតែធ្វើមិនបានល្អមិនថាម៉េចយើងធ្វើអត់បានពេញលេញបាទប៉ុន្តែបើសិនយើងចាប់តែមួយឲ្យច្បាស់ដឹងតែលយមកយើងគុណវិស័យដែរប៉ុន្តែយើងលយពិសេសស៊ីជម្រៅអានទៅទុកចិត្តបាទឃើញទេវាភាសាជាងយើងយកចម្រុះប៉ុន្តែលក្ខិលក្ខៈបាទយើងយកបរិមាណវិស័យតែធ្វើឲ្យវាលយវាពិសេសប្រមូលទិន្នន័យឲ្យច្បាស់លាស់បកស្រាយបានត្រឹមត្រូវតាក់ទាញវាលយជាងយើងចម្រុះវាមិនសូវតាក់ទាញបាទអញ្ចឹងត្រឡប់មកវិញគឺហេតុផលវាមានកត្តាច្រើនពេលវេលាផងកត្តាមិនចាំបាច់ផងហើយទី3គឺសមត្ថភាពហ្នឹងឯងបាទយើងត្រូវមើលថាយើងទៅបែបណាក៏ប៉ុន្តែពេលក្រោយបាទពេលក្រោយបើសិនជាយើងរៀនចប់សួរសិនទៅយើងមានពេលវេលាត្រឹមត្រូវយើងមានពេលសមមយើងអាចពិចារណានឹងបានអញ្ចឹងមកដល់ពេលនេះគឺមិនទាន់ចាំបាច់ទេអញ្ចឹងខ្ញុំបង្កើតណាហើយសម្រាប់លោកគ្រូថាបងដីណាបាទគាត់ថាអើយធ្វើឲ្យចប់ទៅកុំទៅខ្វល់ច្រើនពេកបាទអាហ្នឹងមួយយ៉ាងដែរភាសារបស់គាត់ណាបាទពួកអីការទៅការរៀនមិនមែនជាត្រូវតែធ្វើទៅរៀនចេះទេបាទយើងធ្វើភាសាណាក៏យើងអាចរៀនចេះបានដែរហើយតាមយើងមានពេកចាំយើងធ្វើវាតទៅទៀតសង់តអញ្ចឹងណាបាទអញ្ចឹងនេះជាការចែករំលែកថាវិធីសាស្ត្របរិមាណល្អគុណវិស័យល្អចម្រុះក៏ល្អដែរប៉ុន្តែអា3ហ្នឹងអាស្រ័យលើខ្លួនយើងយើងឆ្លាញ់មួយណាហើយកុំភ្លេចណាសូមចេញចំណាប់អារម្មណ៍របស់បងនឹងលោកគ្រូថាកុំជ្រើសរើសវិធីសាស្ត្រណាដែលយើងលំបាកបាទដែលផ្ដល់ភាពលំបាកដល់ខ្លួនយើងលោកគ្រូអ្នកគ្រូព្រះអង្គមានទូនទីភារកិច្ចច្រើនណាស់សម្រាប់គ្រូសាបាទកណាយល់បាទយើងឆ្លងការជីវិតរៀនដូចគ្នាឥឡូវក៏នៅរៀនធោះហើយទៅទៀតអស់មួយជីវិតយើងមានកាតព្វកិច្ចច្រើនណាស់អញ្ចឹងយើងត្រូវលៃលោកពេលណាដែលសំលមធ្វើអីគូធ្វើអីបាទអញ្ចឹងនេះជាទស្សនៈចែករំលែកទៅចំនួនរបស់រតនាបាទអញ្ចឹងអាចមានកត្តាមួយចំនួនពីក្រោយទៀតណាដល់តែជាការឆ្លើយតបគឺមានកត្តា3ហ្នឹងដែលធ្វើឲ្យយើងមិនទាន់យកចម្រោះទី1គឺពេលវេលាយើងវាតិចទី3វាមិនជាកត្តាចាំបាច់តែសម្រាប់ធ្វើអញ្ចឹងយើងមានចម្រោះទៅរកពេលទី3សមត្ថភាពយើងនៅមិនទាន់រឹងមាំដែរយើងក៏មិនទាន់ចង់ជិះឡានដែរយើងជិះម៉ូតូកើតជិះម៉ូតូសិនទៅបាទចាំថ្ងៃណាចាំបាច់ទៅផ្លូវឆ្ងាយហើយមានពេលវេលាល្អចាំជិះឡានព្រោះជិះឡានអាចជិះឈប់តាមផ្លូវហោះហើយបានបាទវាមិនអាចប្រញាប់ទេបើឥឡូវបន្តជិះម៉ូតូទៅវាជិះជាក់អញ្ចឹងយើងជិះជាក់ទៅលើមធ្យោបាយមួយណាតែអាហ្នឹងសិនបាទអត់ណាបាទឆ្លើយតបសូមគ្រប់អរគុណលោកគ្រូយើងសិស្សបានភ្លឺច្រើនលោកគ្រូដោយសារតែសំណួរហ្នឹងសិស្សធ្លាប់សួរខ្លួនឯងច្រើនដងហើយអញ្ចឹងទៅក៏ពិបាកឥឡូវបានភ្លឺពីលោកគ្រូបានភ្លឺមិនទិលហ្នឹងបានច្រើនលោកគ្រូអញ្ចឹងទៅសិស្សគ្រប់អរគុណលោកគ្រូបាទអរគុណលោកគ្រូបាទរតនាធ្វើណាមួយឲ្យលយដើម្បីយើងអាចចម្រុះផងបាទនិយាយមែនទេបាទលោកគ្រូបើតែគណៈសូមកិនលបងសុគន្ធសួងបាទបងលោកគ្រូថ្វាយគុំលោកគ្រូគ្រប់អង្គណាត់លោកគ្រូទេអាត្មាធ្លាប់អានហើយធ្លាប់ចូលសិក្សាស្រាវជ្រាវហ្នឹងអាត្មាធ្លាប់ឃើញពាក្យ research design ឬក៏ topic design អញ្ចឹងទៅហើយសាស្ត្រាចារ្យធ្លាប់បញ្ជាក់ថាបើឧទាហរណ៍ថាអាត្មា select យក case study អាហ្នឹងវាអូតូទៅប្រភេទណាមួយក្នុងចំណោម3ដែលលោកគ្រូបង្ហាញហ្នឹងអញ្ចឹងអាត្មាចង់ឲ្យលោកគ្រូបញ្ជាក់ថាអាហ្នឹងយើងគួរផ្ដោតទៅលើវិធីសាស្ត្រទាំង3ហ្នឹងឬក៏ផ្ដោតទៅលើselect topic មួយលោកគ្រូដាក់ចំណងជើងនេះការជ្រើសរើសវិធីសាស្ត្រតើចាំបាច់ទេលោកគ្រូឧទាហរណ៍ថាឥឡូវសិក្ខាកាមឬក៏អាត្មាចុះយក case select យក case study ហើយតែនឹងចាំបាច់ជ្រើសវិធីសាស្ត្រទៀតទេបងអរគុណលោកគ្រូបាទថ្វាយគុំលបងបាទ case study ភាគច្រើនគឺចូលក្នុងគុណវិស័យបាទភាគច្រើនមិនអស់ទេបាទ case study វាមានចរិតលក្ខណៈវាគឺស៊ីជម្រៅទៅលើកន្លែងនឹងមួយតំបន់នឹងមួយក្រុមនឹងមួយសាលារៀននឹងមួយហ្នឹងគេហៅជា case study ហើយបាទចឹងបើសិនជាលបងប្រាប់ពីថាជា case study អាហ្នឹងគេដឹងថាលបងគេនឹងមកឧបករណ៍ទៀតតែលបងនឹងប្រើប្រាស់វិធីសាស្ត្រអីប្រមូលទិន្នន័យបាទព្រោះនៅក្នុងវិធីសាស្ត្រវាមានថាវិធីសាស្ត្រមាន3វាមានគុណវិស័យបរិមាណវិស័យនិងចម្រុះបាទហើយភាគច្រើន case study គេប្រើប្រាស់វានៅក្នុងគុណវិស័យប៉ុន្តែនៅក្នុងបរិមាណវិស័យខ្លះក៏គេប្រើ case ដែរតែគេប្រើឧបករណ៍នៃការប្រមូលទិន្នន័យផ្សេងៗនៅក្នុងករណីជាក់លាក់នឹងមួយបើមិនគេចង់បញ្យល់ពីកន្លែងហ្នឹងគេ case ដូចគ្នាតែបើគេចង់រកកន្លែងហ្នឹងអាហ្នឹងគឺទៅដល់គុណវិស័យហើយបាទអញ្ចឹងបាននៅក្នុងការសិក្សាគេថាខ្ញុំនឹងសិក្សាកន្លែងនេះដោយប្រើប្រាស់វិធីសាស្ត្រមួយនេះបាទកណាសូមឧទាហរណ៍ប្រកេនលបងតិចបាទអញ្ចឹង case study វាគឺបង្ហាញមានបំណងសិក្សាស៊ីជម្រៅពីកន្លែងណាមួយអញ្ចឹងកន្លែងណាមួយនេះយើងអាចប្រើមួយណាក៏បានដែរតែពីច្រើនគឺគេប្រើប្រាស់នៅក្នុងគុណវិស័យបាទបើចង់សិក្សាស៊ីជម្រៅបាទអញ្ចឹងកណាសូមបើកអត្ថបទស្រាវជ្រាវមួយប្រកេនលបងបាទប្រសិនខាងបត់រឿងទាំងឯងអញ្ចឹងគុំទៅអញ្ចឹងមើលរបស់គេបានច្រើនកណាបទពិសោធន៍របស់កណាខ្ញុំគឺមើលរបស់គេបានច្រើនលបងមើលរបស់គេបានច្រើនតាគេប្រើ style យ៉ាងម៉េចក្នុងការសរសេររបៀបនៃការសរសេរបាទភាសាខ្មែររចនាបទនៃការសរសេរគេយ៉ាងម៉េចអញ្ចឹងខ្ញុំកណារៀនពីគេលបងនឹងលោកគ្រូរៀនពីគេច្រើនណាគឺរៀនពីគេថាមើលនៅក្នុងផ្នែក introduction ស្ដីផ្ដាំគេសរសេរមិនឲ្យវាលយដំបូងពេលយើងរៀនថ្នាក់ master PhD យើងគាត់តែរៀនមកល្មមវាឲ្យវាជាប់ទេ
យើងអត់មានពេលទៅគិតស៊ីជម្រៅច្រើនទេមើលណាយើងល្មមលូច style របស់គេទៅសេតែមិនគូពីគេណាបាទយើងយើងរៀនដើម្បីឆ្នៃវាទៅជាភាពល្អផ្សាយបាទឲ្យវាស៊ីក្នុង topic របស់យើងរបស់យើងអញ្ចឹងយើងមើលមកគេយើងថាអូគេប្រើ style នេះ style នោះអញ្ចឹងមិនអត្ថបទកណាពេលកណាបោះពុំដំបងមើលទៅរៀនឆ្កងមើលយើងមើលឡើងវិញតែវាជាការចាប់ដើមមួយវាជាការចាប់ដើមមួយបើយើងមិនមានអាឆ្កងទេយើងអត់មានអាទី2ទេហើយក៏មានអាទី3ដែរអញ្ចឹងវាវិវត្តទាំងអស់ហើយកុំទៅតំណែងអូអ្នកខ្លះទៅសេ research ល្បីហាតំណែងគេមិនបងគេធ្វើ10ឆ្នាំហ្នឹងគេធ្វើតាំងពីយើងមិនចូលរៀន master ហ្មងអញ្ចឹងគេល្បីប៉ុណ្ណឹងជារឿងធម្មតាដែរគេទៅមុនយើងគេលោជាងមុនប៉ុន្តែយើងទៅក្រោយគេយើងបានបទពិសោធន៍ពីគេច្រើនទៅគឺល្អដែរអញ្ចឹងយើងទៅមើលបងគេអញ្ចឹងកណានឹងចែកលេខ2តើដើម្បីរកអត្ថបទស្រាវជ្រាវបានយើងគួរទៅកន្លែងណាទេបានកណាជំរាបប្រកេនបងគុណគ្រូការរកទីតាំងអត្ថបទស្រាវជ្រាវគឺសំខាន់ណាស់យើងមិនគួររកអត្ថបទស្រាវជ្រាវណាពីកន្លែងណាដែលវាមិនមានគុណភាពទេវាមិនខុសពីយើងមិនគួរទិញទឹកសុទ្ធណាដែលជារោងចក្រមិនសូវមានគុណភាពទេទឹកសុទ្ធដែលយើងទិញកន្លែងអត់គុណភាពយើងផឹកទៅវាប៉ះពាល់សុខភាពយើងអត្ថបទស្រាវជ្រាវណាដែលយើងយកមកពីកន្លែងដែលមិនល្អវាក៏ប៉ះពាល់ដល់គំនិតនៃការគិតរបស់យើងដែរចង់មិនចង់យើងអានយើងទទួលលទ្ធផលពីអ្នកអានហ្នឹងអញ្ចឹងបានគេថាពេលអានសភៅកុំឲ្យអ្នកនិពន្ធហ្នឹងអស់ទីយើងបានបាទព្រោះអ្នកនិពន្ធគាត់ទាញយើងជឿលើគាត់ប៉ុន្តែយើងជាអ្នករៀនយើងមិនជឿលើគាត់យើងគាត់យកគំនិតគាត់មកពិចារណាហើយធ្វើការឆ្លុះបញ្ចាំងតើវាពិតប្រាកដមែនអញ្ចឹងអត់លើករណីប្រវត្តិសាស្ត្រអីហោហាយើងទៅពិចារណាតើវាពិតជាអញ្ចឹងមែនអត់កម្ពុជាពិតជាខ្លាចស៊ីមមែនអត់បានបោះបង់បានផ្លាស់ប្ដូររាជធានីបាទគេហ៊ានប្រើពាក្យបោះបង់គេថាផ្លាស់ប្ដូររាជធានីឃើញអញ្ចឹងវាពិតជាប្រកាសអញ្ចឹងគេធ្វើ research អញ្ចឹងគឺដូចគ្នាបាទអញ្ចឹងយើងទៅមើលប្រភពណាដែលអាចជឿទុកចិត្តបានអញ្ចឹងកាលណាសូមចែកលេខអំពីទីកន្លែងដែលលបងនិងលោកគ្រូអាចទៅរកអត្ថបទស្រាវជ្រាវបានហើយជឿទុកចិត្តបានកន្លែងដែលល្អទុកចិត្តបានទៀតបាទអញ្ចឹងទី1គឺទស្សនវិស័យស្រាវជ្រាវបាទអញ្ចឹងធ្វើបានទស្សនវិស័យស្រាវជ្រាវសំខាន់លបងលោកគ្រូទៅមើលកន្លែងហ្នឹងគឺជាប្រភពអត្ថបទស្រាវជ្រាវវិទ្យាសាស្ត្រអត្ថបទដែលគេជឿទុកចិត្តព្រោះអីអត្ថបទស្រាវជ្រាវមួយលបងលោកគ្រូតម្រងតែបានបោះពុំបានណាស៊ីពេលរាប់ខែកន្លែងខ្លះ3ខែ4ខែកន្លែងខ្លះ1ឆ្នាំទៅមែនដែរកាលណាដាក់តែកន្លែងខ្លះ1ឆ្នាំជាង7ឆ្នាំទៅកែអីតាមគេខ្វះអញ្ចឹងវាមានកម្រិតនៃទស្សនវិស័យ journal របស់គេ journal ខ្លះកម្រិតណាមួយគេបោះពុំលឿនទៅ journal ខ្លះកម្រិតមធ្យមគេបោះពុំ3 4ខែទៅខ្លះតែ1ខែទៅ1ឆ្នាំទៅវាមានប្រភេទរបស់គេតែបាន view ហ្មងគឺថាលបងលោកគ្រូអត្ថបទស្រាវជ្រាវត្រូវការពេលពិនិត្យទៅលើខ្លឹមសារត្រូវការពិនិត្យមើលរបៀបនៃការប្រមូលទិន្នន័យទៅការបកស្រាយអញ្ចឹងតម្លៃវាពិសេសណាស់ដោយសារតម្លៃវាពិសេសហ្នឹងហើយទើបយើងចង់បានពីគ្រប់គ្នាអ្នកខ្លះបោះពុំបានមួយបោះ Facebook ព្រោះគាត់សប្បាយចិត្តគាត់ស៊ីពេលយូរណាស់តម្រងបានមួយហ្នឹងអ្នកឯងថាខ្ញុំបោះកន្លែងមិនល្អជួយសិតរបស់អ្នកឯងមិនឯងខ្ញុំលំបាកណាស់ខ្ញុំបានអាមួយហ្នឹងមួយនេះបាទអ្នកឯងគីឡូធ្ងន់អ្នកឯងចង់បោះទៅកន្លែងល្អទៅប៉ុន្តែខ្ញុំគីឡូខ្ញុំប៉ុណ្ណឹងចាប់តាមប៉ុណ្ណឹងគឺខ្ញុំល្អបាទជាការពិតគឺជាការពិតចឹងអញ្ចឹងអត្ថបទស្រាវជ្រាវគឺមានគុណតម្លៃព្រោះវាឆ្លងកាត់ reviewer អ្នកត្រួតពិនិត្យអត្ថបទអ្នកជំនាញមើលហើយគេឲ្យយោបល់ច្រើនដងកណាពីមុនមកផ្ញើទៅឲ្យគេមើលដល់ពេលឥឡូវអាចធ្វើជា reviewer គេម្ដងកណាឥឡូវធ្វើ reviewer ម្ដងបាទឥឡូវពីមុនមកជាអ្នកផ្ញើទៅឲ្យគេទេឥឡូវរូបពុំគេផ្ញើមកឲ្យយើងជួយមើលវិញម្ដងហើយយើងរៀនសូត្របាទផ្ញើទៅកន្លែងល្អយើងខុសអីគេ review មកយើងចេះពីគេអញ្ចឹងបាទអញ្ចឹងកុំភ័យថាកន្លែងនោះល្បីដាក់ទៅធ្លាក់ខ្ញុំថាកុំភ័យបើធ្លាក់គេប្រាប់ហើយបើខ្វះគេឲ្យ comment មកឲ្យកែតាមទៅរៀនសូត្រពីគេទៅបាទឃើញទេចាំខ្ញុំកណាសុំចែកលេខនេះមួយហើយបានអត្ថបទ review ហ្នឹងវាល្អលោកបងនិងលោកគ្រូប្រហែលជាធ្លាប់ចាំអត់ទេកាលឆ្នាំណានោះមានគេនិយាយពីរឿងទូរទស្សន៍មួយបាទទូរទស្សន៍មួយកណាសូមបញ្ជាក់ទៅបាទដោយសារអាហ្នឹងវាមិនអីទេមិនប៉ះពាល់អីទេបាទស្ថានីយទូរទស្សន៍មួយបាទដូចហងវាកាលនោះបាទកណាចាំស្លាយចាំដងបាទគឺលបងមានចាប់អារម្មណ៍គេជ័យគ្នាថាចុះមកកូនសិស្សឆ្លើយតាមសភើខុសបាទស្លាប់លឺរឿងហ្នឹងសភើខុសគេថាកំហុសរបស់កូនសិស្សឬក៏កំហុសរបស់នរណាគេបាទសភើលបងបើសិនជាសភើឆ្លងកាត់អ្នកត្រួតពិនិត្យត្រឹមត្រូវអត់អីទេតែសភើខ្លះវាចេះសភើខ្លះអ្នកបោះពុំមកមិនឆ្លងកាត់អាណាត្រួតពិនិត្យពីកាបាទសម័យខ្លួនគាត់ធ្វើសភើទៅហើយគាត់បោះពុំជាលក្ខណៈតខ្លួនទៅហើយធម្មតាអ្នកអានទាំងខ្ញុំទាំងគេនៅរៀនអានជឿអ្នកសរសេរហ្នឹងហើយដល់ពេលជឿលើអ្នកសរសេរមកជាក្នុងកម្មវិធីផ្លូវការមិនខុសលើកមកណាគេអាហ្នឹងគឺគិតបាទតែវាមានរឿងច្រើនថាស្អីក៏ដោយបើសិនជាយើងទៅបោះពុំទៅអីនៅកន្លែងណាដែលគេមានអ្នកពិនិត្យវាតម្លៃល្អពិសេសហ្នឹងក៏វាមានដែរបាទអញ្ចឹងណាបាទអញ្ចឹងថាពេលដែលយើងរៀនស្រាវជ្រាវវាបំភ័យយើងថាម៉េចសរសេរអីក៏ដោយលើក្រោយឲ្យច្បាស់ចាំសរសេរបើមិនច្បាស់ទេប្រយ័ត្នបាត់បង់តម្លៃថ្ងៃក្រោយថ្ងៃហ្នឹងគេស្ដាប់យើងដោយសារគេអត់ដឹងរឿងតែថ្ងៃក្រោយគេដឹងរឿងពិតចង់នេះបោកឯងក្រោយឃើញទេបាទអញ្ចឹងត្រូវច្បាស់បងព្រោះថាត្រង់វិញយើងទៅមើលអត្ថបទស្រាវជ្រាវនៅកន្លែង journal ហ្នឹងគឺយើងមិនដឹងដែរវិធីសាស្ត្រគេប្រើវិធីសាស្ត្រអីគេឃើញទេយើងអាចបានជាគំនិតឈិតចូលបានបាទអាចមើលទស្សនវិស័យស្រាវជ្រាវក៏បានទៅមើលសភៅក៏បានដែរសភៅស្រាវជ្រាវគេមានដែរមិនសភៅសរសេរដោយអស្រាវជ្រាវបាទគឺគេមានគេនេះកណ្ដាលនឹងចែកម្លែកសភៅរូបភាពសភៅខ្លះអានេះជា website របស់ CDI បាទដែលបង្ហាញពីរឿងហ្នឹងបាទនេះទស្សនវិស័យស្រាវជ្រាវរបស់ក្រសួងអប់រំយើងបាទឃើញទេអញ្ចឹងលោកគ្រូអាចចូលទៅមើលបានwebsite នេះគឺ download បានស្រីចង់ទៅបោះពុំផ្ញើទៅគេបានទៀតឃើញទេអត់អស់លុយទេបាទហើយគេមានគម្រោងមកគេអញ្ចឹងយើងអាចទៅមើលរបស់គេនៅណាខ្លះដែលបានបោះពុំហើយបាទនៅកន្លែងហ្នឹងទៅមើលតើគេប្រាប់វិធីសាស្ត្រអីវិធីសាស្ត្រនឹងល្អអត់ព្រោះឥឡូវកំពុងគិតថាខ្ញុំកណ្ណាគួរតែប្រាប់វិធីសាស្ត្រអីនោះឲ្យវាស៊ីនឹងខ្លួនឯងឲ្យស៊ីនឹង topic ប្រធានបទរបស់យើងលោកខ្លះខ្ញុំគិតតើប្រធានបទហ្នឹងគួរតែធ្វើមិនពិសេសដាក់មិនស្លេកដាក់ធ្វើមិនអាចមើលគម្រោងគេបានលោកគ្រូមានឧបសគ្គលើភាសាបរទេសមើលទូរស័ព្ទជាភាសាខ្មែរបាទយើងមានចម្រោះតែយើងមិនអត់ចម្រោះណាយើងមើលបាទនេះទូរស័ព្ទរបស់ខ្មែរយើងដែរបាទគាត់ទៅសេពីរឿងខ្មែរយើងច្រើនដែរបាទយើងចូលមើលរបស់គេដើម្បីបានជាគំនិតព្រោះអីនៅពេលដែលយើងអានរបស់គេលោកបងនៅលោកគ្រូក៏យើងបានដឹងអំពីរបៀបនៃការរកវិធីសាស្ត្ររបស់គេដែរហើយបានគេយក case study ដូចករណីរបស់មួយសន្និកាហើយបានគេយកសម្រស់
ដោយរតនាបានលើកឡើងតែតើគេមានហេតុផលខ្លះយើងមើលរបស់គេហើយយកហេតុផលគេមកពិចារណាព្រោះអីនៅក្នុងវិធីសាស្ត្រលបងនិងលោកគ្រូពេលដែលលោកគ្រូនិងលបងរកវិធីសាស្ត្រណាមួយត្រូវមានហេតុផលការពារថាថៃបានវិធីសាស្ត្រហ្នឹងវាសំខាន់សម្រាប់ខ្ញុំរបស់ខ្ញុំការពារមកដើម្បីឲ្យគេអានហ្នឹងគឺគេជឿទុកចិត្តលើយើងព្រោះអីនៅក្នុងពេលដែលយើងការពារសាសនានៅខាងបត់ភិជនគឺគេវាយទៅលើមេតូដែរគណៈកម្មការសួររឿងមេតូដែរថៃបានប្រើវិធីសាស្ត្រហ្នឹងថៃបានយកប៉ុណ្្នឹងអ្នកថៃបានប្រើឧបករណ៍មួយហ្នឹងហេតុអីគឺវាយទាំងអស់ចុះយកទៅការដឹងអំពីតិចនៃការឆ្លើយបាទព្រោះនៅក្នុងការសរសេរគឺគេមានតិចនៃការបកស្រាយថៃបានគេយកបរិមាណថៃបានគេយកគុណវិស័យចឹងគេចម្រុះបាទទូបញ្ជូលឲ្យវាមកទៅតាក់ទាញមកចឹងបាននៅពេលដែលចែកម្លេចលើនេះខ្ញុំតែប្រាប់និស្សិតដែលខ្ញុំរៀនថាពេលដែលយើងសរសេរស្អីក៏ដោយត្រូវយកគំនិតមកគ្រប់គ្រងគំនិតយើងមានតួអង្គល្បីមួយដែលយើងចង់ចាំឈ្មោះគាត់ដោយលោកតាគង់មិនឈឹងចឹងគាត់សរសេររៀបរាប់ស្ទឹងសង្កែជាស្ទឹងមួយដែលស្អាតបំផុតបើសិនជាលោកបងធ្លាប់ស្ដាប់ចម្រៀងលោកអីដឹងហើយបាទស្ទឹងសង្កែគឺជាទឹកខ្មៅជារូបសរសេរមិនចេះអស់បាទឃើញគាត់រៀបរាប់អំពីសម្រស់ស្ទឹងសង្កែបាទស្ដាប់សម្លេងគាត់និយាយគឺស្ទឹងសង្កែហាក់ដូចជាមានដើមឈើមានមនុស្សប្រុសស្រីដើរទៅវិញទៅមកកន្លែងបងអង្គុយមើលទៅស្អាតហ្មងមែនទេឥឡូវគេទៅមើលផ្ទាល់ស្ទឹងសង្កែស្អាតអញ្ចឹងអត់ឃើញបាទអញ្ចឹងវិធីសាស្ត្រនៃការសរសេរគាត់វាតាក់ទាញហ្នឹងបាទដូចគ្នាការប្រើប្រាស់មេតូដូចគ្នាយើងត្រូវប្រើប្រាស់មេតូវិធីសាស្ត្រណាដែលមានការបញ្យល់ឲ្យលម្អិតថាខ្ញុំរស់ម្នាក់ហ្នឹងមកធ្វើជាសំណាក់ក្នុងការប្រមូលទិន្នន័យបញ្ចប់ថ្នាក់បណ្ឌិតតែបុគ្គលជាបុគ្គលដែលល្បីល្បាញមានបទពិសោធន៍20ឆ្នាំនៅការងារហ្នឹងអាហ្នឹងអ្នកអានគឺទៅជួយគាត់ព្រោះអ្នកឯងទៅប្រមូលពីទិន្នន័យមនុស្សម្នាក់មែនប៉ុន្តែម្នាក់ដែលមានបទពិសោធន៍10ឆ្នាំវាប្រសើរជាយើងទៅប្រមូលទិន្នន័យពីមនុស្ស20នាក់ប៉ុន្តែគាត់ធ្វើការតាំងពីឆ្នាំម្នាក់អញ្ចឹងនៅដល់គាត់វានៅស្ទើរបទពិសោធន៍គាត់មិនទាន់ស៊ីជម្រៅទេឃើញទេអ្នកឯងយកបរិមាណមកទៅអីឃើញទេអញ្ចឹងគឺសំខាន់ទៅដល់ហ្នឹងមកអញ្ចឹងគឺត្រូវការអាហ្នឹងអញ្ចឹងទៅពេលយើងចូលអានទៅយើងដឹងថាតើគេមានរបៀបនៃការការពារមូលហេតុនៃការដឹងទីសាស្ត្រមិនបាទហ្នឹងទី2គឺសភៅទី3គឺយើងមើលក្នុងអសន្និសិទស្រាវជ្រាវបាទរៀងរាល់ឆ្នាំគេមានសន្និសិទស្រាវជ្រាវគឺគេជូនដំណឹងទៅអ្នកស្រាវជ្រាវទាំងអស់ដើម្បីមកបង្ហាញអត្ថបទស្រាវជ្រាវនៅក្នុងវេទិកាមួយបាទដូចខ្ញុំដើមឆ្នាំនេះខ្ញុំទៅនៅធ្វើនៅឥណ្ឌូនេស៊ីហើយថ្ងៃនេះពេលថ្ងៃខ្ញុំអនឡាញនៅទូគីមួយហ្នឹងគឺចេះចូលរួមអត្ថបទមួយគេដើម្បីស្វែងយល់អំពីអត្ថបទស្រាវជ្រាវគេរកអីគេប្រាប់វិធីសាស្ត្រអីយើងទៅអង្គុយស្ដាប់គេបើយើង present យើងបាន certificate បានបទពិសោធន៍ហើយបើយើងអត់ចូលរួមបទបង្ហាញយើងស្ដាប់គេយើងដឹងអូអ្នកនេះប្រាប់វិធីសាស្ត្រអីទេចំណេញបាទនៅស្រុកយើងក៏គេធ្វើច្រើនដងដែរដូចមិនសមមិញខ្ញុំឃើញ NIE ក៏ប្រកាសធ្វើសន្និសីទស្រាវជ្រាវដែរឃើញអញ្ចឹងលោកគ្រូលោកបងចាប់អារម្មណ៍ដាក់លេងបាទផ្សាយអត្ថបទយើងទៅគេទៅចូលរួមសន្និសីទស្រាវជ្រាវធ្វើឲ្យគេបោះពុំអត្ថបទយើងឲ្យហើយបាទអញ្ចឹងយើងមានឈ្មោះយើងមានអីហោហាញទៅបាទយើងផ្សាយតែ abstract ក៏បានដែរដល់ពេលយើងធ្វើចាប់យើងអាចដឹងរឿងអូគេប្រើឧបករណ៍អីគេយើងរៀនពីគេរៀនពីរបៀបនៃការធ្វើវិធីសាស្ត្ររបស់គេហើយដល់ពេលយើង present ចាប់គេមានជាសភៅរបស់គេមួយគេថា BOA បាទ Book of Abstract សភៅនៃចង្កង់អត្ថបទដែលជាអក្សរទាំងអស់អញ្ចឹងមានអ្នក researcher ចូលរួម100អ្នកឬអីគឺគេដាក់មកបានទាំងអស់អញ្ចឹងដល់ពេលយើងចូលមើលព្រោះអីនៅក្នុង abstract ដោយលបងសិលកាយហ្នឹង abstract វាមានធាតុ4សំខាន់បាទកណាធ្លាប់ចែកម្លែកម្ដងដែរថានៅក្នុង abstract មានធាតុ4សំខាន់ដែលអ្នកស្រាវជ្រាវមើលតែអាហ្នឹងគឺអាចដឹងរឿងច្រើនណាស់បើយើងមើលមានចាប់អីខ្លីព្រោះនៅក្នុង abstract វាមានតួអង្គ4ទី1គឺតើយើងមានគុំម្ដងអីបាទទី2គឺយើងប្រើប្រាស់វិធីសាស្ត្រអីបាទទី3គឺតើយើងរកឃើញអីហើយទី4គឺតើយើងអីអនុសាសន៍មិនខ្លះបាទអាហ្នឹងគឺជាabstract សូមទៅពី abstract ហ្នឹងយើងបកប្រែជាភាសាខ្មែរមិនតន់ត្រូវគ្នាលបងនឹងលោកគ្រូបាទកណាសូមលើកឧទាហរណ៍មួយ abstract ហ្នឹងនៅក្រសួងអប់រំបកថាមូលនិធិសង្ខេបនៅសាកលវិទ្យាល័យផ្សេងសារសង្កេតន័យណាឃើញយើងនៅបកផ្សេងគ្នាបាទអញ្ចឹងយើងត្រូវទៅបោះពុំកន្លែងណាធ្វើតាមកន្លែងហ្នឹងបាទចូលផ្ទះណាត្រូវគ្រប់តាមផ្ទះហ្នឹងបាទសូម្បីតែពី literature review លបងពី literature ហ្នឹងមួយម៉ាត់ហ្នឹងក៏មានការបកប្រែជាភាសាខ្មែរខុសៗគ្នាដែរបាទកន្លែងខ្លះគេបកថារំលឹកទ្រឹស្ដីកន្លែងខ្លះគេបកថាបណ្ណាល័យសាស្ត្រសាកលវិទ្យាល័យខ្លះគេថាឯកសារស្រាវជ្រាវពាក់ព័ន្ធឃើញទេអញ្ចឹង literature review តែមួយទេតែគេអាចគេបកប្រែខ្លឹមសារខុសគ្នាហើយសួរខ្ញុំថាចុះប្រូត្រីឯងបកយ៉ាងម៉េចចុះខ្ញុំថាខ្ញុំបកយ៉ាងម៉េចវាអាស្រ័យទៅលើខ្ញុំទៅបោះពុំកន្លែងណាបើខ្ញុំទៅបោះពុំនៅក្រសួងអប់រំខ្ញុំបកតាំងក្រសួងអប់រំហើយខ្ញុំមិនសេថាម៉េចមូលនិធិសង្ខេបបាទបើសិនខ្ញុំទៅបោះពុំនៅកន្លែង journal មួយនោះគេឲ្យប្រើពាក្យនេះគឺខ្ញុំសេពីនឹងឯងបាទអញ្ចឹងខ្ញុំគឺអាស្រ័យទៅតាមកន្លែងដែលគេកំណត់យើងដោយសារយើងមិនទាន់មានភាពស៊ីមេត្រីគ្នាក្នុងការប្រើប្រាស់ពាក្យអង់គ្លេសនិងខ្មែរយ៉ាងម៉េចទេក្នុងពាក្យស្រាវជ្រាវបាទអញ្ចឹងបានថ្ងៃមុនខ្ញុំឃើញក្រុមសិស្សខ្មែរគាត់បានបកប្រែពាក្យ research ចំនួនជាភាសាខ្មែរទៅយើងអាចដឹងអូការរើសចែកដនមិនចែកដនសមាមាត្រអីគឺគាត់បកឲ្យយើងហើយក្រសួងអប់រំគេមានសភៅមួយក្បាលដែលគេនិយាយថាពាក្យអង់គ្លេសមួយនេះក្នុងភាសាស្រាវជ្រាវស្មើនឹងពាក្យខ្មែរមួយនេះឃើញទេអញ្ចឹងគឺយើងអាចប្រើអាហ្នឹងបានអញ្ចឹងបាទអញ្ចឹងហ្នឹងគឺយើងអាចស្វែងយល់អាហ្នឹងហើយយើងមិនទាន់មានមកចិត្តតាមធ្វើឲ្យគេធ្វើតាមយើងអីបាទសាកលវិទ្យាល័យមួយគេមានសិទ្ធិសម្រេចរៀងខ្លួនអស់ស្វែងភាពរបស់សាកលវិទ្យាល័យអញ្ចឹងបានលោកគ្រូអាចច្រឡំថារៀននៅសាកលវិទ្យាល័យនេះលើគេថាអញ្ចេះលើគេថាចង់ថាមិនមែនតែរឿងស្រាវជ្រាវគេសូម្បីតែ CV ខុសៗនេះដែរទៅតាមបែបផែនរបស់សាលាមួយអញ្ចឹងយើងមិនខកថាគំរូណាសំខាន់ដាក់ព័ត៌មានវាអត់ត្រូវទៅគឺល្អហើយបាទនឹងក្រៅពីអត្ថបទស្រាវជ្រាវនេះខ្ញុំចូលអនឡាញឧទាហរណ៍ជាក់ស្ដែងស្ទីបគេចូលរួមទី3គឺតើតើអ្នកស្រាវជ្រាវយើងអាចដំអ្នកស្រាវជ្រាវអាចតតគេតាមអ៊ីមែលបានមើល website បានបាទក៏ជាកន្លែងដែលយើងអាចមើលអត្ថបទស្រាវជ្រាវបានដែរហើយយើងអាចរៀនអំពីវិធីសាស្ត្ររបស់គេនេះអ្នកស្រាវជ្រាវមួយគេដាក់ឈ្មោះគេឲ្យគេដាក់អ៊ីមែលបាទអញ្ចឹងយើងអាចតតអ៊ីមែលគេបានបាទនេះបាទខុសហើយនេះមានអ៊ីមែលនេះឧទាហរណ៍របស់ខ្ញុំបាទអញ្ចឹងគឺគេមានអ៊ីមែលរបស់គេនេះរបស់ក្រសួងអប់រំបាទគឺមានអ៊ីមែលរបស់យើងបាទនេះហោហាយបាទឃើញបាទតែបាទខ្ញុំថាយើងត្រូវមើលលើ website របស់ស្ថាប័នជំនាញ
លបងលោកគ្រូយើងមើលអត្ថបទស្រាវជ្រាវយើងមិនអាចមើលគ្រប់ក្រសួងសាបានទេយើងចង់ដឹងរឿងអប់រំយើងមើលក្រសួងណាដែលមានសមត្ថកិច្ចលើរឿងអប់រំយើងចង់ដឹងរឿងសេដ្ឋកិច្ចយើងមើលលើក្រសួងណាដែលមានរឿងសេដ្ឋកិច្ចបាទអញ្ចឹងគឺជាការមើលទៅលើ website ដែលជាអង្គភាពមានសមត្ថកិច្ចទើបឲ្យយើងនឹងមើលព័ត៌មានបានត្រឹមត្រូវបាទมันច្បាស់លាស់បើសិនជាអាណាឧទាហរណ៍ថាលបងលោកគ្រូចង់ដឹងរឿងពុទ្ធកសិក្សាហើយទៅមើលក្រសួងសេដ្ឋកិច្ចវាមិនស៊ីគ្នាបានទេបាទវាអាចមានដែរក្រសួងសេដ្ឋកិច្ចនិយាយរឿងចំណាយលើក្រសួងធម្មការប៉ុន្តែវាបើចង់ឲ្យដឹងរឿងពុទ្ធកមិនអាចទៅមើលនឹងដែរហើយអាចទៅមើលក្រសួងធម្មការដឹងច្រើនជាងត្រូវច្រើនជាងហើយឬក៏មើលទៅ website របស់សាកលវិទ្យាល័យពុទ្ធកនៅរឿងច្រើនទេអញ្ចឹង website មួយវាមិន website ល្អទាំងអស់ទេ website ខ្លះដូចឥឡូវយើងមាន website ខ្លះបោកបញ្ឆោតមាន website ខ្លះនឹងស្អីបាទសរសេរបង្កើតមកហោហែយើងជឿគេមិនកើតបាទគេឲ្យយើងទៅមើលលើ website ហ្នឹងដែលជា website ដែលមានសមត្ថកិច្ចលើហ្នឹងឬក៏ជា website របស់រដ្ឋាភិបាលអញ្ចឹងបាននៅក្នុងសភើខ្លះគេឲ្យយោបល់ថាបើសិនជាយើងចង់ដឹងព័ត៌មានពិតច្បាស់យើងគួរតែមើល website ហ្នឹងដែលមានពី .gov បាទជាវាគឺ government បាទជា website របស់រដ្ឋាភិបាលឬក៏ edu បាទ education website របស់អប់រំហ្នឹងគឺគេមើលលើអាដំណរចំហ្នឹងតើវាមានស្អីគេបាទអញ្ចឹងគឺជាទំនុកចិត្តរបស់អ្នកស្រាវជ្រាវដែរព្រោះយើងជាអ្នករៀនសូត្រយើងបារម្ភណាស់បារម្ភថាតើយើងរកប្រភពពីកន្លែងហ្នឹងទុកចិត្តបានអត់តែសិនយើងទិញហ្នឹងវាគុណភាពអត់ជាបារម្ភណាបាទបារម្ភខ្លាចយើងផឹកទៅវាធ្វើយើងប៉ះពាល់សុខភាពហើយបើយើងប៉ះពាល់ហើយវាប៉ះពាល់ដល់កូនយើងគ្រូសាយើងទៀតតែយើងជាបន្ទុកគ្រូសាឧទាហរណ៍ចុះស្រាវជ្រាវដូចគ្នាបើសិនយើងជាគ្រូបរិញ្ញាហើយយើងយកតន្ន័យពីកន្លែងមិនច្បាស់មកប្រាប់កូនសិស្សគាត់ខុសតគ្នាទាំងអស់បាទកូនសិស្សប្រាប់ខុសអញ្ចឹងវាយើងថាជាតួអង្គមួយដែលនាំរឿងមិនច្បាស់លាស់ទៅគេវាប៉ះពាល់គេទៀតបាទអញ្ចឹងបារម្ភអញ្ចឹងមិនថានៅពេលដែលយើងរៀនស្រាវជ្រាវយើងមានអារម្មណ៍ថាយើងប្រយ័ត្នប្រយែងជាងមុនច្រើនយើងបារម្ភជាងមុនច្រើនរាល់ការនិយាយអីទាំងអស់បើមិនមានផុសតាំងច្បាស់លាស់យើងលែងហ៊ាននិយាយយើងលែងហ៊ានវិតម្លៃតែមកប្រភពសិនអញ្ចឹងបានយើងចាប់ផ្ដើមពង្រឹងការស្រាវជ្រាវឲ្យយើងស្វែងយល់ពីហ្នឹងហើយថ្ងៃនេះសូម្បីតែយើងមើលនៅពេលដែលយើងមានសង្គ្រាមជាមួយថៃ Facebook ផុសរឿងរ៉ាវច្រើនបាទផុសរឿងរ៉ាវច្រើននិយាយគ្រប់ទាំងអស់ជាការបារម្ភគឺមិនគឺយើងចាប់ថាបងប្អូនខ្មែរទាំងឡាយសូមមើលព័ត៌មានតាម channel ផ្លូវការរបស់រដ្ឋាភិបាលជា channel ផ្លូវការដែលអាចផ្សព្វផ្សាយរឿងពិតអញ្ចឹងបើសិនជាយើងមិនព្យាយាមមើល channel ដែលរឿងពិតទេយើងមើលរឿងយ៉ាងយើងវិលមុខរសារព័ត៌មានហ្នឹងមកឃើញទេអញ្ចឹងដល់ពេលយើងរៀន research យើងក៏មានអារម្មណ៍ថាអូខេប្រភពហ្នឹងដែលអាចជឿទុកចិត្តបានប្រភពហ្នឹងដែលយើងគួរតែដឹងឬខ្លះដែលយើងមិនគួរដឹងឃើញទេយើងជាតែការវិតម្លៃរឿងរ៉ាវច្រើនណាស់បាទអញ្ចឹង research មិនមែនដើម្បីចប់ដើម្បីបានសញ្ញាបត្រដែរប៉ុន្តែ research គឺជាមុខវិជ្ជាមួយដើម្បីបន្តឲ្យយើងថាយើងត្រូវតែពង្រឹងសមត្ថភាពជាប់ជាប្រចាំតែគេដល់ណាហើយដូចថ្ងៃមុនខ្ញុំអានរបាយការណ៍របស់ក្រសួងការងារគេចេញមកថាតម្រូវការទីផ្សារប្រកួតប្រជែងតំណែងខ្លះមិនត្រូវបាត់បង់បុគ្គលិកមន្ត្រីទាំងអស់ត្រូវតែអភិវឌ្ឍជំនាញបើសិនជាយើងមិនអភិវឌ្ឍជំនាញទេគេមិនត្រូវការយើងទៀតទេតែបើគេមិនត្រូវការយើងមានប្រាក់ខែមកពីណាចាំប្រពន្ធកូនទៀតបាទឃើញទេបាទព្រោះអីឥឡូវនេះយើងមិនអាចថាយើងនៅ comfort zone នោះឥឡូវនេះខ្ញុំផាសុខភាពគ្មានណាធ្វើខកពីខ្ញុំទេតំណែងខ្ញុំប៉ុណ្ណឹងរស់ស្រួលហើយធ្វើការងារឯកជនប្រាក់ខែហ្នឹងអូខេប៉ុណ្ណឹងបាននេះគ្មានមិនឡើងមកឃើញមិនលយជាងយើងគីឡូអត់ដូចវាគេមិនសង្កេតឈប់ដល់យើងហើយឯកជនគឺរកប្រាក់ចំណេញបើយើងមិនរកប្រាក់ចំណេញគេផងគេមានរកយើងបន្តទៀតអាហ្នឹងសាមញ្ញនេះក៏ជាការជ្រើសថារៀនស្រាវជ្រាវគឺដើម្បីជួយខ្លួនយើងទេរឿងរៀនដើម្បីបញ្ចប់លក្ខខណ្ឌសាលាជារឿងតូចមួយទេតែសំខាន់សាលាជួយឲ្យយើងប្រឹងប្រែងខ្លួនឯងរៀនបន្តស្មារតីរៀនជាប់ជាប្រចាំអភិវឌ្ឍខ្លួនឯងរហូតដើម្បីឲ្យយើងអាចធ្វើការបានlâuជាងមុនប្រាក់ខែlâuជាងមុនហើយបានយូរជាងមុនទៀតបើសិនជាយើងបាត់បង់វប្បធម៌នៃការស្រាវជ្រាវយើងឈប់បង្កើនសមត្ថភាពវាថាយើងចាប់ដើមហានិភ័យបាទហានិភ័យអញ្ចឹងរឿងស្រាវជ្រាវមួយជារឿងដែលយើងត្រូវការធ្វើវាជាប្រចាំហ្មងបាទដើម្បីយើងជួយខ្លួនឯងមិនមែនជួយណាគេទេបាទគឺជួយខ្លួនឯងព្រោះយើងជាអ្នកបន្ទប់ជួយរកថវិកាជួយគ្រួសារបាទអញ្ចឹងលោកគ្រូអ្នកគ្រូលបងថ្ងៃនេះកណាពិតជាកោតសពស្ងាយបាទទោះបីជាលំបាកប៉ុណ្ណាក៏ដោយនៅបន្តរៀនទៀតលោកគ្រូមានគ្រូសាស្ត្រអស់ហើយនៅបន្តរៀនបងប្អូនខ្លះកណាសូមហៅបងប្អូនសិនបងប្អូនខ្លះជាប្រសានៅរៀនទៀតធ្វើការផងបងលុយសាលាបងនេះដើម្បីគេដើម្បីអនាគតខ្លួនឯងគាត់ដឹងពីតម្លៃនៃការស្រាវជ្រាវវាសំខាន់រៀនយក master ដើម្បីបានកម្រិតមួយខ្ពស់ទៀតព្រោះឥឡូវនេះលោកគ្រូដឹងហើយថាគ្រូមន្ត្រីក៏មានបញ្ញាបត្រដែរលក្ខខណ្ឌរបស់ក្រសួងឥឡូវចុះតម្រាំយើងឥឡូវបញ្ញាបត្រវាចង់លេសអីពីមុនមកបញ្ញាបត្រដូចជាអាចដើរពើក្នុងពីភូមិបានឥឡូវបញ្ញាបត្រគេមិនស្គាល់ទេគេនិយាយតែមានកម្រិតខ្ពស់ជាងទៀតយើងកំនិយាយគុណភាពនិយាយសញ្ញាបត្រគឺជួយយើងបានច្រើនបាទគុណភាពយើងក្តាប់រឿងវាហោហែបាទវាទៅសំស្អីក៏ដល់ពេលមាន master ទៅការ PhD គ្នាទៅការនោះទៅការចេះចឹងហ្នឹង PhD ខ្លះអត់ទៅការវាមានកម្រិតខុសៗគ្នាមនុស្សវាមានដំណាក់បកកែគ្រប់រឿងកុំទៅចំណានគេកុំទៅខ្វល់គេប្រឹងតែរឿងយើងទៅបកកែអីទៅសេអាហ្នឹងឲ្យល្អទៅល្បីល្បាញបាទអញ្ចឹងយើងរៀន master ចូលបណ្ឌិតគឺយើងបានគ្រប់ខ្ពស់ជាងមុនយើងមានការយល់ដឹងច្រើនសង្គមយើងតែការហ្នឹងឯងបាទអញ្ចឹងយើងត្រូវតែស្វែងចិត្តបាទទោះបីថ្ងៃហ្នឹងចឹងបាទថ្ងៃហ្នឹងថ្ងៃអាទិត្យព្រះអង្គត្រូវចង្ហាន់ផងត្រូវបិណ្ឌបាតផងត្រូវមកចូលរួមទៀតអញ្ចឹងអានេះគឺលះបង់ដ៏ធំធេងដើម្បីគេគឺដើម្បីខ្លាចជាអីគេបានទទួលចំណេះដឹងបន្ថែមទៀតលើមួយហ្នឹងបាទរឿងស្រាវជ្រាវដើម្បីបន្តដំណើរទៅមុខទៀតលោកគ្រូមកស្ដាប់ខ្ញុំប្រកាសថាខ្ញុំបងប្អូនលោកគ្រូមកស្ដាប់បងប្អូនចែកម្លេចដើម្បីអាចដឹងរឿងបន្តទៀតបាទពួកខ្ញុំមកដើម្បីចែកលេខជ្រុំតូចមួយទៀតបាទពួកលោកគ្រូអាចដឹងរឿងច្រើនអស់ហើយអញ្ចឹងខ្ញុំប្រកាសថាគាត់មកញាត់ធៀបមួយទៀតដែលគណៈបានដឹងបានលឺបានអនុវត្តមកជំរាបជូនទៅលោកគ្រូនៅប្រកេនទៅលបងបាទអានេះគឺជាការចែកម្លេចពួកអីយើងចង់ឲ្យយើងបានដឹងថានេះអាការស្រាវជ្រាវហ្នឹងមិនមែនជាបន្ទុកទេមិនមែនជាបន្ទុករបស់សាលាផ្ដល់ឲ្យលោកគ្រូលោកព្រះអង្គទេប៉ុន្តែវាជារឿងល្អដែលសាលាផ្ដល់ឲ្យយើងខ្លាចជាបុគ្គលទាន់សម័យបាទហើយការស្រាវជ្រាវល្អមិនល្អកុំបារម្ភការចាប់ដើមដំបូងគ្មានណាល្អខ្ចត់ទេយន្តហោះមិនហោះបើហ្នឹងនឹងមកប្រហែល100នាក់ទេខ្ញុំរំតែអាចហោះលើមេឃបាទចុះយើងគាត់តែលុបបាក់ម្ដងពីរដងទៅសេរីសិចបន្តិចទួចខុសវារឿងធម្មតាបាទមានអីបាទហើយមើលរបស់គេជាគំរូគ្មានស្អីដែលយើងមិនអាចរៀនសូត្របានទេយើងមើលរបស់គេជាគំរូកណាពេលកណានៅរៀនក៏កណាមើលរបស់គេដែរមើលគំរូរបស់គេកណាចប់បញ្ញាបត្រ2010
14ចាប់តែ2014ហើយតយក master ពេលនោះភ្លាមៗមកអញ្ចឹងក៏អត់យល់ស្អីគេជាការស្រាវជ្រាវដែរតែទេឡើយហ្មងបាទអត់ដឹងស្អីគេជាការស្រាវជ្រាវទេគុណវិស័យក៏មិនដែលស្គាល់ដែរបាទ2014គឺតែឡើយហ្មងហើយយើងរៀនទៅបាទបើយើងមិនតស្គាល់បាទអញ្ចឹងដូចគ្នាលោកបងលោកគ្រូដែលគាត់ទៅចូលរៀន master ក៏ចាប់អីបបាក់ research បបាក់សាច់ជ្រូកហ្នឹងជារឿងធម្មតាលោកបាទព្រោះអាហ្នឹងតែការធ្វើហ្នឹងទេយើងចេះយើងធ្វើបន្តិចតួចយើងចង់ចេះមិនកើតឥឡូវទៅរៀនបានមួយខែពីរខែចង់ចេះស្រាវជ្រាវដូចគេហ្មងអាហ្នឹងយើងមកបង្ខំខ្លួនឯងហើយតែការពេលវេលាបន្តិចតួចបាទអញ្ចឹងកុំបង្ខំខ្លួនឯងបាទអញ្ចឹងនេះជាអ្វីដែលកណាចង់តែម្លែកហើយដូចជាអស់ហើយកណាមានតែប៉ុណ្ណឹងលបងលោកគ្រូមានសំណួរអីកណាសូមរកចាំ